Adam, look into you. សមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភាសមាជិកសមាជិការាជរដ្ឋាភិបាលអគ្គរាជទូតអគ្គរដ្ឋទូតនៃបណ្ដាប្រទេសនានាប្រចាំកម្ពុជាគណៈអធិបតីភ្ញៀវកិត្តិយសមន្ត្រីរាជការបណ្ដាដៃគូអភិវឌ្ឍន៍លោកគ្រូអ្នកគ្រូខ្ពួយខ្ពួយសាសានុសាសអំពូមីងបងប្អូនប្រជាពលរដ្ឋជនរួមជាតិជាទីមេត្រីថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយដែលបានមកចូលរួមនៅក្នុងទិវាមច្ឆាជាតិលើកទី19ថ្ងៃ1កក្កដា2024ដែលជាព្រឹត្តិការណ៍សំខាន់មួយនៅទីតាំងបឹងធំនៅភូមិកំពង់សណែងឃុំមានស្រុកបៃឈរខេត្តកំពង់ចាមពេលនេះហើយបងក៏បានជួបជាមួយលោកតាលោកយាយអ៊ំពូមីងបងប្អូនចូលមកមកមកខាងក្មួយក្មួយថាម៉េចទៅមកខាងចាំចេញទៅវិញចាំជួបគ្នាកណេះហើយអរគុណណាស់ហើយមិញចណែនបន្តិចវិញអោបតាក្មួយស្រីចៅស្រីដល់ចៅប្រុសក្មួយប្រុសចូលក្បែរអត់អោបអីបន្តិចសោះលោកយាយលោកតាថ្ងៃនេះមានគ្រូសាមកចូលរួមផងដែរដើម្បីអបអរសាទរនៅទិវាមច្ឆាជាតិយើងនៅថ្ងៃនេះដែលតំណាងឲ្យសេចក្តីត្រូវការក៏ដូចជាការអភិវឌ្ឍន៍ដ៏ជ័យរភាពរបស់កម្ពុជារបស់យើងនៅឱកាសដ៏ពិសេសវិសាលនេះខ្ញុំសូមរំលឹកជូនអង្គពិធីទាំងមូលបន្តិចថារាជរដ្ឋាភិបាលបានសម្រេចកំណត់យកថ្ងៃទី1ខែកក្កដាឆ្នាំ2000កក្កដាជាទិវាមច្ឆាជាតិនឹងតែងតែប្រារព្ធជារៀងរាល់ឆ្នាំនៅក្នុងរដូវបិទនេសាទទឹកសាបចាប់ពីដើមខែមិថុនាដល់ចុងខែតុលាដើម្បីផ្សព្វផ្សាយនិងបំផុសស្មារតីឲ្យគ្រប់តួអង្គពាក់ព័ន្ធទាំងអស់ចូលរួមនិងអភិរក្សធនធានជលផលដែលជាធនធានធម្មជាតិដ៏មានតម្លៃរបស់យើងដើម្បីឲ្យត្រីមេពូជទាំងឡាយបន្តពូជពងកូននិងរីកធំធាត់ជាភ័ព្វសម្ដែងណាស់ដែលប្រទេសកម្ពុជាយើងសម្បូរត្រីគ្រប់ទីកន្លែងតាំងពីទន្លេព្រែកស្ទឹងបឹងបួរអាងទឹករហូតទៅដល់វាលទំនាបនិងវាលស្រែទៀតផងដោយដែលសភាខ្សាត់ខ្មែរយើងធ្លាប់ពោលថាទីណាមានទឹកទីនោះមានត្រីម្យ៉ាងទៀតត្រីគឺជាប្រភពអាហារដ៏ចម្បងមួយក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាជនយើងដែលយើងចាំបាច់ត្រូវរួមគ្នាដើម្បីការពារនិងអភិរក្សទឹកអភិវឌ្ឍសម្រាប់កូនចៅជំនាន់ក្រោយក្រោយទៀតរបស់យើងផ្អែកតាមរបាយការណ៍របស់អាយដាមរដ្ឋមន្ត្រីដឹកទីណាបាញ់បែកនេះខ្ញុំសូមកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះសមិទ្ធផលការងារដ៏ល្អប្រសើរដែលក្រសួងកសិកម្មសម្រេចបាននាពេលកន្លងមកក្នុងវិស័យកសិកម្មតបូងនិយាយជារួមនិងក្នុងអនុវិស័យជលផលនិយាយដែលឡែកជាពិសេសការគ្រប់គ្រងអភិរក្សនិងអភិវឌ្ឍជលផលប្រកបដោយនិរន្តរភាពដែលពិតជាឆ្លោះបញ្ចាំងឲ្យឃើញនៅកិច្ចខិតខំប្រឹងប្រែងនៃការយកចិត្តទុកដាក់បំពេញការងារប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់របស់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការទាំងអស់ព្រមទាំងកិច្ចសហការជិតស្និទ្ធរបស់ក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋបាលថ្នាក់ក្រោមជាតិនិងអាជ្ញាធរសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់នៅទូទាំងប្រទេសរបស់យើងជាក់ស្ដែងកំណើននៃការកើតឡើងនៃសត្វផ្សោតទន្លេមេគង្គដែលជារតនសម្បត្តិជាតិមិនអាចកាត់ថ្លៃបានការកាត់បន្ថយជាអតិបរមានៅអត្រា
ស្លាប់របស់សត្វចោតកម្ដៅផលចាប់ត្រីទឹកសាបក្នុងរវង 5% ធៀបនឹងឆ្នាំ2022សមត្ថភាពភ្ញាស់ពូជត្រីគល់រាំងដែលជាតំណាងជាតិជាត្រីតំណាងជាតិនិងមច្ឆាជាតិសំខាន់សំខាន់ដទៃទៀតសមត្ថភាពកែច្នៃនិងនាំចេញផលិតផលជលផលទៅកាន់បណ្ដាប្រទេសជាច្រើនដូចជាប្រទេសចិននិងអូស្ត្រាលីការជួយសង្គ្រោះត្រីបេពូជនៅកន្លែងអភិរក្សដឹងរៀងស្ងួតក្នុងរដូវប្រាំងការកសាងជណ្ដើរត្រីដើម្បីសម្រួលការផ្លាស់ទីរបស់ត្រីការចូលរួមរបស់បងប្អូនប្រជានេសាទនិងប្រជាពលរដ្ឋក្នុងចលនាលែងត្រីបេពូជដែលកំពុងរងគ្រោះថ្នាក់នៅក្នុងធម្មជាតិវិញសុទ្ធតែជាការសកម្មភាពគួរឲ្យកោតសរសើរបានរួមចំណែកយ៉ាងធំធេងក្នុងការធានាសន្តិសុខស្បៀងនិរន្តរភាពនិងធនធានជលផលព្រមទាំងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋយើងកាត់បន្ថយភាពក្រីក្រនិងទ្រទ្រង់សេដ្ឋកិច្ចអង្គប្រធានតំបូលជាទីមេត្រីក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចគមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាបានសម្រេចនូវសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រជាច្រើនជាពិសេសសុខសន្តិភាពស្ថិរភាពនយោបាយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងការអភិវឌ្ឍលើគ្រប់វិស័យដែលជាមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់រាជរដ្ឋាភិបាលអាណត្តិទី7នៅក្នុងការបង្កើនល្បឿនអភិវឌ្ឍប្រទេសជាតិតទៅទៀតរាជរដ្ឋាភិបាលនៅតែបន្តចាត់ទុកវិស័យកសិកម្មជាវិស័យអាទិភាពមួយដ៏សំខាន់ដែលចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងសន្តិសុខស្បៀងកំណើនសេដ្ឋកិច្ចការកាត់បន្ថយភាពក្រីក្រដោយរក្សានៅតុល្យភាពរវាងការអភិវឌ្ឍនិងការអភិរក្សជាក់ស្ដែងតាមរយៈគោលនយោបាយរបស់រាជរដ្ឋាភិបាលជាបន្តបន្ទាប់ប្រកបដោយប្រសិទ្ធភាពវិស័យកសិកម្មកម្ពុជាបន្តរីកចម្រើនរួមនឹងរួមចំណែកយ៉ាងសំខាន់នឹងការបន្ធូរបន្ថយផលប៉ះពាល់ជាអវិជ្ជមានលើសេដ្ឋកិច្ចកម្ពុជាជាពិសេសធានានៅសន្តិសុខស្បៀងបញ្ជាបាននៅវិបត្តិស្បៀងអាហារនិងកាត់បន្ថយបញ្ហាអតិផរណានៃតម្លៃស្បៀងក្នុងប្រទេសទោះបីជាស្ថានភាពពិភពលោកជួបប្រទះវិបត្តិជាបន្តបន្ទាប់ក៏ដោយជាមួយគ្នានេះដើម្បីបង្កើនល្បឿនអភិវឌ្ឍវិស័យកសិកម្មនិងដោះស្រាយបញ្ហាប្រឈមនេះជូនប្រជាកសិកររាជរដ្ឋាភិបាលបានដាក់ចេញនៅកម្មវិធីគោលនយោបាយអាទិភាពទី5និងទី6ដែលរួមមានការលើកស្ទួយផលិតកម្មរកទីផ្សាររក្សាលំនឹងតម្លៃកសិផលសំខាន់កម្រិតក្នុងកម្រិតសមរម្យការដាក់ចេញពង្រីកមន្ត្រីកសិកម្មឃុំការរក្សាអភិវឌ្ឍសហគមន៍កសិកម្មទំនើបដែលថ្នាក់ដឹកនាំដល់មន្ត្រីគ្រប់លំដាប់ថ្នាក់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានកំពុងខិតខំប្រឹងប្រែងជំរុញអនុវត្តប្រកបដោយស្មារតីទទួលខុសត្រូវបច្ចុប្បន្នមន្ត្រីកសិកម្មឃុំចំនួន250នាក់បានឆ្លងកាត់ការប្រឡងជ្រើសរើសដោយតម្លាភាពយុត្តិធម៌កាលពីចុងឆ្នាំ2023ហើយនឹងកំពុងបន្តសកម្មនៅតាមមូលដ្ឋានរបស់គេហើយយើងទៅគ្រប់ឫសបន្ថែមទៀតអាដាមលោកជំទាវអលលោកស្រីអពុបីបងប្អូនជាប្រវត្តិអ្នកបៃឈោដែលចូលរួមនៅទីនេះវិស័យកសិកម្មយើងដឹងហើយសំខាន់ណាស់ហើយប្រទេសកម្ពុជាយើងធ្លាប់ហើយក៏នៅតែចាត់ទុកថាជាប្រទេសកសិកម្មនៅឆ្នាំ2023នេះកសិកម្មចូលរួមចំណែកប្រមាណ 22% ក្នុងផលិតផលសរុបក្នុងប្រទេសហើយនេះហើយបានជារាជរដ្ឋាភិបាលគ្រប់អាណត្តិទាំងអស់
តាំងពី79បោយើងបែកឪពុកចេញមកគឺផ្ដល់អតិភិបទៅក្នុងការជួយពង្រឹងវិស័យកសិកម្មដែលជាមូលដ្ឋានសំខាន់សម្រាប់ធានាសន្តិសុខស្បៀងនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរបស់យើងហើយរាជរដ្ឋាភិបាលដឹកនាំដោយគណៈបព្វជិជនកម្ពុជាបានដាក់ចេញនូវគោលនយោបាយជាបន្តបន្ទាប់ដើម្បីលើកស្ទួយនិងជួយទៅដល់វិស័យកសិកម្មនិងកសិកររបស់យើងជាក់ស្ដែងការដាក់ចេញនូវគោលនយោបាយលើកលែងពន្ធចំពោះដីកសិកម្មដីស្រែលក្ខណៈគ្រួសារគឺយើងបានធ្វើយូរមកហើយហើយដរាបណាគណៈបព្វជិជននៅបន្តមានឱកាសដែលប្រជាជនគាំទ្រផ្ដល់ឱកាសបោះឆ្នោតឲ្យដឹកនាំប្រទេសគោលនយោបាយលើកលែងពន្ធចំពោះដីកសិកម្មនៅតែបន្តសម្រាប់ប្រជាពលរដ្ឋជាពិសេសដីស្រែជាលក្ខណៈគ្រួសារដែលមានការលើកយើងយើងបានផ្ដល់ចេញនៅការលើកលែងពន្ធនៅការនាំចូលសម្ភារៈកសិកម្មគ្រឿងយន្តឧបករណ៍កសិកម្មកសិផលមុខទំនិញដែលជាអាហារូបត្ថម្ភសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋក៏ត្រូវបានលើកលែងពន្ធអាករហូតដល់ឆ្នាំ2023ដើម្បីធានានៅតម្លៃសមស្របសម្រាប់បងប្អូនរបស់យើងអាករបន្ថែមលើការនាំចូលនិងផ្គត់ផ្គង់ទំនិញមួយចំនួនដូចជាជីពូជដំណាំចំណីសត្វនិងចំណីបន្ថែមពូជសត្វផ្សេងៗក៏ត្រូវបានលើកដើម្បីធ្វើយ៉ាងណាឲ្យធាតផ្សំនៅក្នុងការផលិតរបស់កសិកររបស់យើងជួយកាត់បន្ថយកុំឲ្យថ្លៃដើមថ្លៃពីអាករបន្ថែមលើការផ្គត់ផ្គង់ទំនិញនិងសេវាចំពោះសហគ្រាសផ្គត់ផ្គង់ក្នុងស្រុកនាំចេញកន្លងទៅ2019ដល់2023យើងលើកចេញលើកលែងនៅអាករបន្ថែមការផ្គត់ផ្គង់ទំនិញនិងសេវាចំពោះសហគ្រាសដែលពាក់ព័ន្ធនឹងការផលិតតែក្នុងស្រុកផ្គត់ផ្គង់ក្នុងស្រុកដឹកនាំចេញនៅស្រូវអង្ករពោតសណ្ដែកម្រេចគ្រាប់ស្វាយចន្ទទីដំឡូងមីនិងកៅស៊ូអញ្ចឹងសហគ្រាសដែលពាក់ព័ន្ធទៅនឹងការផលិតនៅដំណាំទាំងអស់នេះគឺត្រូវបានលើកលែងនៅអាករបន្ថែមហើយកាលពីឆ្នាំ2023កន្លងទៅនេះនៅក្នុងវេទិកាសាធារណៈខ្ញុំក៏បានបន្ថែមនៅ5មុខបន្ថែមទៀតគឺមានបៃលិនស្វាយវេរីវប្បកម្មការចិញ្ចឹមសត្វនិងផលិតដូងប្រេងហើយថែមការអនុគ្រោះនេះពីឆ្នាំបន្ថែមទៀតទៅ2024-25ដើម្បីបន្ធូរនិងលើកទឹកចិត្តដល់សហគ្រាសដែលពាក់ព័ន្ធទៅនឹងការនាំចេញនិងផ្គត់ផ្គង់ក្នុងស្រុកទៅលើទំនិញនិងការផលិតកម្មផលិតផលទាំងអស់នេះដើម្បីជួយសម្រួលបន្ថែមដើម្បីធានានូវភាពប្រកួតប្រជែងរបស់យើងដែលចេញទៅខាងក្រៅឥឡូវផលិតផលកសិកម្មរបស់យើងទៅខាងក្រៅកែមុនសម្ដែងដេជូបាយជាមួយអេដមជានីតបដីស៊ីជីនពីងគាត់យកមកបរហាញអាពិសេសមួយគឺស្វាយចន្ទទីពីកម្ពុជាខ្ញុំសម្ភាសជាមួយនៅទូទាស់ចិន CCTVមុននឹងនេះគេលើកអាហ្នឹងមកមានផលិតផលយុវជនក្នុងនោះវាស្វាយចន្ទទីប៉ុន្តែមិនមែនមានស្វាយចន្ទទីមានបៃលិនយ៉ាងហ្នឹងតង្កែនផលិតផលស្វាយរបស់យើងផលិតផលឥឡូវវារីវប្បកម្មរបស់យើងថ្ងៃមុនយើងសាក់នាំបកងប៉ាក់ចេញទៅយើងនាំទៅសាក់ដបងប្រមាណគីឡូគេនាំគ្នាសាយថាកម្ពុជានាំប៉ុណ្្នឹងគីឡូចេញទៅអត់ទេអាហ្នឹងគេនាំយកទៅសាក់ផលិតមើលត្រូវគេនាំចេញរាប់តោនទៅការបើកច្រកថ្មីនេះ
ដើម្បីធានានៅផលិតផលនាំចេញរដ្ឋផ្ដល់ការលើកលែងនៅអាករដើម្បីកាត់បន្ថយនៅតម្លៃនាំចេញឲ្យផលិតផលយើងប្រកួតប្រជែងនៅខាងក្រៅហើយផលិតផលយើងប្រកួតប្រជែងនៅខាងក្រៅដើម្បីអីដើម្បីយកទីផ្សារបន្ថែមពីណាបានផលគឺកសិកររបស់យើងនៅក្នុងប្រទេសដែលជាអ្នកផលិតរដ្ឋអត់ផលិតរដ្ឋអត់ចិញ្ចឹមរដ្ឋអត់ដាំទេគឺឯកជនសហគមន៍ប្រជាពលរដ្ឋយើងជាអ្នកដាំនេះហើយរកទីផ្សារដើម្បីបង្កើតឲ្យចំពោះការអនុគ្រោះកន្លងទៅក៏មានការអនុគ្រោះជាច្រើនផ្សេងផ្សេងទៀតដូចជាថ្លៃអគ្គិសនីដែលយើង408មកគីឡូពីម៉ោង9យប់ម៉ោង7ភាគច្រើនគឺពាក់ព័ន្ធទៅវារីវប្បកម្មដែលអ្នកធ្វើគេសួរថាចុះឲ្យយប់អញ្ចឹងកសិករយើងធ្វើស្រែហ្មងពេលយប់អត់ទេកសិករមិនសំដៅតែទៅក្នុងស្រែចម្ការដាំដំណាំនោះទេយើងគិតទាំងអស់ទាំងសហគមន៍ទេសាទរបស់យើងទឹកបាទទឹកវារីវប្បកម្មថ្ងៃនេះគឺការផ្ដោតទៅលើទិវាប្រជាជាតិដែលតកតងទៅវារីវប្បកម្មបាទមានទាំងត្រីវិញមានទាំងដើកមានទាំងបកកឃើញថ្ងៃមុនចាំទាំងពោះទឹកទៀតហ៎ចាំស្មងគេមើលខ្ញុំមិនហ៊ានទេគាត់ថាគាត់ថាហ្នឹងលក់បានថ្លៃអង្កែបបាទថ្ងៃមុនអត់មានវិណានចាំហេងទេចេញតតាំងគ្នាពេញ Facebook រឿងអភិរិយមិនអភិវឌ្ឍអីអញ្ចឹងគឺការជួយជំរុញកសិកម្មគឺធ្វើម៉េចពីពិតកម្មឲ្យកាន់តែច្រើនប្រភពនៃការសំខាន់ចិញ្ចឹមអីដាំអីជារឿងមួយប៉ុន្តែអ្វីដែលត្រូវមានទីផ្សារទាំងក្នុងនិងក្រៅប្រទេសដើម្បីការធានានៅចំណូលរបស់បងប្អូនរបស់យើងអាដាមលោកជំទាវអស់លោកលោកស្រីគោលនយោបាយនិងវិធានការកសិកម្មរបស់រាជរដ្ឋាភិបាលដែលចាក់ចេញមកដែលខ្ញុំបានលើកអំពីពេញទាំងការអនុគ្រោះពន្ធទាំងគោលនយោបាយថ្មីវិធានដែលយើងការពង្រីកមន្ត្រីបច្ចេកទេសមន្ត្រីកសិកម្មក៏ដូចជាការរៀបចំការធានាតម្លៃការលើកទឹកចិត្តនៅការធ្វើទំនើបកម្មការលើកអនុគ្រោះពន្ធនាំចូលទៅគ្រឿងចក្រផ្សេងផ្សេងបម្រើឲ្យវិស័យកសិកម្មការលើកលែងនៅអាករសម្រាប់ការនាំចេញទៅសហគ្រាសដែលពាក់ព័ន្ធវិស័យកសិកម្មនៅទំនិញជាច្រើនប្រភេទគឺដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋយើងហើយឲ្យសមស្របទៅតាមស្ថានភាពបច្ចុប្បន្នវិស័យកសិកម្មគោលដៅសំខាន់របស់យើងទៅផ្ដោតទៅលើការយកចិត្តទុកដាក់ទៅលើគោលដៅ2ពាក្យសម្ាញ់ថាហូបចុកដឹកលក់ដូរបាទយើងធ្វើសម្រាប់2នឹងដែលសំខាន់ហូបចុកគឺសំដៅទៅលើសន្តិសុខស្បៀងលក់ដូរគឺសំដៅទៅលើពាណិជ្ជកម្មអាហ្នឹងពាក្យបច្ចេកទេសសន្តិសុខស្បៀងពាណិជ្ជកម្មតែពាក្យសម្ាញ់ហូបចុកដឹកលក់ដូរធ្វើម៉េចដាក់គោលដៅធានាឲ្យពីរជ្រុងនេះល្អប្រសើរពាក់ព័ន្ធនឹងសន្តិសុខស្បៀងការធានាផ្គត់ផ្គង់តម្រូវការរបស់ប្រជាពលរដ្ឋបានគ្រប់គ្រាន់ជាមួយនឹងតម្លៃសមរម្យនេះគឺជាកត្តាសំខាន់ការដោះស្រាយផលិតផលកសិកម្មដៃម្ខាងយើងត្រូវគិតគូរអំពីចំណូលរបស់កសិករប៉ុន្តែដៃម្ខាងទៀតយើងត្រូវធានាដែលអ្នកទិញហូបមិនថ្លៃពេកនេះគឺជាកត្តា
សម័យកាលមួយដែលយើងត្រូវរកវិធីដោះស្រាយតាមប្រភេទណាអញ្ចឹងប្រភេទមួយគឺរកវិធីដើម្បីកាត់បន្ថយតម្លៃផលិតតាមដូចខ្ញុំនិយាយមិញអនុគ្រោះពន្ធការលើកទឹកចិត្តផ្សេងផ្សេងយើងកំពុងដាក់ចេញនៅគោលនយោបាយគោលការណ៍ចំនួនទៀតដើម្បីឲ្យការផលិតកាន់តែមានប្រសិទ្ធភាពបានន័យថាមហិតានឹងចំណាយឲ្យប៉ុណ្ណឹងបានផលកាន់តែខ្ពស់ដើម្បីឲ្យចំណូលខ្ពស់កាត់បន្ថយតម្លៃជាមធ្យមការដាក់ចេញនៅបញ្ហានេះគឺឲ្យសមស្របទៅតាមភាពបច្ចុប្បន្នដែលខ្ញុំនិយាយថាកសិកម្មឥឡូវខុសពី30-40ឆ្នាំមុន30-40ឆ្នាំមុនយើងមានមនុស្សតិចយើងមានបឹងយើងមានទន្លេយើងភាគច្រើនមិនទាន់គោករាក់ដោយឥឡូវទេយើងមានប្រជាពលរដ្ឋយើងច្រើននៅក្នុងវិស័យកសិកម្មប្រហែល30-40ឆ្នាំមុនភាគច្រើនអត់មាននៅក្នុងឧស្សាហកម្មទីឥឡូវយើងប្រែប្រួលប្រជាពលរដ្ឋដែលនៅក្នុងវិស័យកសិកម្មមានតែដោយ 36% ទេឥឡូវតែជាង 50% ក្រៅពីនឹងគាត់ទៅក្នុងវិស័យឧស្សាហកម្មគ្រាន់តែនៅខេត្តកំពង់ចាមនេះកូនចៅអ្នកកំពង់ចាមអ្នកជើងព្រៃអ្នកកំពង់សៀមអ្នកព្រៃឈរទៅធ្វើការនៅក្នុងវិស័យឧស្សាហកម្មនៅក្នុងរោងចក្រនៅក្នុងសហគ្រាសនៅក្នុងធនាគារនៅក្នុងអីច្រើនណាស់ខុសពី 20-30 ឆ្នាំមុនអត់មានទេអត់ទេអញ្ចឹងភាគច្រើននៅកសិកម្មនៅស្រែចម្ការអញ្ចឹងការថយប្រជាពលរដ្ឋនៅក្នុងទឹកទី2មនុស្សច្រើន30-40ឆ្នាំមុនយើងអត់មាន7ទៅ10លានទេព្រៃឈរអាចចាត់ទុកជាស្រុកមួយដែលមានប្រជាជនច្រើនជាងគេនៅខេត្តកំពង់ចាមទៅបាទនៅជ័យវៀននៅមានអីខ្ញុំអាសាចុះមកយកពេតអីបោះបាទដល់មកសម្ពោធវត្តប្របាទដល់បន្តនិយាយចឹងច្នែនប្រពន្ធខ្ញុំការខ្ញុំមកតែឯងលោកតាលោកយាយអោបតែខ្ញុំហើយថោបតែខ្ញុំដល់ប្រពន្ធខ្ញុំមកគ្មានមកក្បែរខ្ញុំតិចលោកតាលោកយាយអន់ចិត្តត្រង់នឹងលោកតាលោកយាយអំពូវិញតែច្នែនប្រពន្ធកើតទេព្រោះទៅដល់ផ្ទះបងប្អូនគាត់ខឹងទៀតហ៎អញ្ចឹងប្រជាពលរដ្ឋច្រើនអ្នកត្រូវការហូបច្រើនអ្នកផលិតថយនេះហើយដែលជាស្ថានភាពបច្ចុប្បន្នអញ្ចឹងបើយើងមិនរត់បញ្ជួយហើយប្រជាពលរដ្ឋមិនធ្វើការប្រែប្រួលវិធីសាស្ត្រក្នុងការប្រកបក្នុងការធ្វើទីយើងមិនអាចទេបើថ្ងៃនេះម៉ោងនេះនៅតែប្រើគូប្រើសត្វពីរដាក់ប្រើមធ្យោបាយពី 30-40 ឆ្នាំមុនដើម្បីធ្វើកសិកម្មពូជដដែលយើងពិបាកបើគ្មានប្រព័ន្ធបន្លាយគ្មានប្រព័ន្ធកម្មវិធីគុំដឹកជូនឥឡូវតដល់ទៅភ្លើងចូលទៅទៀតដែលត្រូវកាត់តម្លៃភ្លើងចូលទៅប្រហែលជាលំបាកព្រោះយើងខ្វះកម្លាំងពលកម្មក្នុងវិស័យកសិកម្មហើយនេះហើយបានជាដាក់ចេញគោលនយោបាយដើម្បីលើកទឹកចិត្តឲ្យមានការធ្វើទំនើបកម្មក្នុងវិស័យកសិកម្មរបាយការណ៍របស់ឯកឧត្តមដិតទីណាមកឲ្យខ្ញុំប្រចាំឆ្នាំប្រចាំខែពីទំហំដីរាប់សែនហិកតាដែលយើងធ្វើកសិកម្មដាំតាធ្វើស្រែចម្ការមួយចុះ99%គឺប្រើគ្រឿងយន្តទាំងអស់អត់មានគោទេ
ហើយគោឥឡូវនៅកន្លែងខ្លះគឺគោចិញ្ចឹមយកសាច់ឬកន្លែងខ្លះទៀតគោចិញ្ចឹមទុកមើលគាត់កាប់គាត់មិនកាប់គាត់ចិញ្ចឹមដោយសារស្រឡាញ់តែដល់ពេលធ្វើកសិកម្មគឺចាប់ផ្ដើមប្រើគ្រឿងយុទ្ធក្នុងការចរាការរៀបចំដាក់ចេញនៅកន្លែងខ្លះស្រួយបាញ់ថ្នាំអីដូចនៅជើងប្រេងថ្ងៃមុនគេប្រាប់ខ្ញុំគេបរាជឲ្យខ្ញុំគេលែងប្រើមនុស្សចូលបាញ់ថ្នាំដើរហើយគេប្រើ drone តែម្ដងបាទ drone ធំធំខ្ញុំឃើញនៅប្រៃចូលមានទេអា drone ហោះស្រួយបាញ់ថ្នាំអត់ទាន់មានទេតិចទៀតអាចទេព្រោះឃើញគេដាក់នៅហ្នឹងព្រោះអាហ្នឹងគេមិនបាច់ដើរដូចយើងពីមុនគេចុចតែ program មកគេចុចទៅម្នាក់ទៅអង្គុយដេកផឹកតែទៅ drone ចាប់ហោះមកក្បែរប្រាប់តែហើយហើយទៅកាត់បន្ថយពេលវេលាអតិនផលហើយការបាញ់ហ្នឹងវាស្មើល្អហើយទីប្រភេទកាត់បន្ថយការប៉ះពាល់សុខភាពរបស់ប្រជាពលរដ្ឋយើងដែលត្រូវប្រឈមជាមួយការបាញ់ថ្នាំអញ្ចឹងការប្រើបច្ចេកវិទ្យានេះនៅបន្ថែមតែបច្ចេកវិទ្យាមិនប្រើតែគ្រឿងសម្ភារៈទេត្រូវគិតពីបច្ចេកវិទ្យាក្នុងការដាំដុះផងបាទឥឡូវការប្រែប្រួលនៃតម្រូវការទីផ្សារនៅខាងក្រៅទាមទារឲ្យការសម្របសម្រួលនៃការដាំដុះប្រជាពលរដ្ឋយើងមានពូជស្រូវច្រើនខ្ញុំគិតតែរឿងប្រៅហើយក្នុងវិរីវប្បកម្មដូចគ្នាកសិកម្មផលិតមើលថាតើអាដាមដទីណាបានដើរផលិតមើលទីផ្សារនៅខាងក្រៅព្រោះមិនមែនត្រី100មុខមានទីផ្សារទាំងអស់ទេឧទាហរណ៍នៅចិនគេត្រូវការត្រីណៃរបស់យើងដែលល្អអញ្ចឹងផ្ដោតទៅលើហ្នឹងសម្រាប់ជួយបកកប៉ឬមួយក៏ស្អីតែយើងបាទការនាំចេញទៅគង់ក្នុងប្រទេសអញ្ចឹងទៀមទាឲ្យការគិតគូរនិងបច្ចេកទេសគ្រប់ព្រោះបើយើងធ្វើមិនស្រួលនាំចេញទៅក្រៅអត់បានផ្គត់ផ្គង់តែទីផ្សារក្នុងស្រុកក៏អត់បានផងព្រោះឥឡូវទីផ្សារមួយចំនួនត្រូវការគេត្រូវការស្តង់ដាផ្សារបោះដុំផ្សារមួយចំនួនអូតែលនៅព្រំពេញបាច់ដំទៅក្រៅផងគាត់ត្រូវការស្តង់ដាដាំប្រភេទបាច់គុណភាពប្រភេទណាអញ្ចឹងត្រូវការការកែប្រែនិងការជួយនៅក្នុងវិធីសាស្ត្រដាំដុះពូជដាំដុះទាំងបច្ចេកទេសដាំដុះអញ្ចឹងហើយបានជាចាំបាច់ដើម្បីធ្វើយ៉ាងណាយើងជួយដល់ប្រជាពលរដ្ឋនេះហើយដែលក្នុងគោលយោបាយវិធានទី5ដែលយើងដាក់ចេញពង្រាយមន្ត្រីកសិកម្មតែសម្ដែងតែជើលោកបានប្រួយផ្ដាំនៅអាណត្តិមុនហើយបានអនុវត្តនៅអាណត្តិនេះយើងថ្ងៃមុនដូច250នាក់មានមកកំពុងចាំមានមកដែរបានហើយបានប៉ុន្មានខែហើយ4ខែនៅកន្លោះហើយអីហ្នឹងហ៎មានគ្រួសារគ្រួសារអ្នកនៅនេះអីអ្នកកំពុងចាំដែរហ៎អ្នកកំពុងចាំមកជួយអ្នកប្រៃចូលស្រុកណានៅកំពុងចាំនៅនៅក្បែរហ្នឹងទីរួមខេត្តយើងមកដល់ប្រៃចូលចិត្តឆ្លងតែកំពុងសៀមមួយតើ20គីឡូបាទហើយពីរអ្នកទៀតមកពីណាទីរួមខេត្តដែរនៅស្រុកគោលដៅហ្មងអូចឹងអត់ទៅណាអរគុណណាបាទអញ្ចឹងយើងពង្រាយហើយយើងដាក់ពេលប្រឡងនោះក៏រើសជាពិសេសគឺការស្ម័គ្រចិត្តឲ្យរនអ្នកដែលមូលដ្ឋានដើម្បីទៅជួយរត់យើងជួយតាមរយៈបងប្អូនប្អូនដែរនៅជាមួយការកសិកម្មរៀនហើយមកជួយស្រុកយើងវិញ
ជាការល្អរាជរដ្ឋាភិបាលគឺមានការបង្រឹងដើម្បីជួយទៅលើកិច្ចការនេះភ្ជាប់ជាមួយប្រជាពលរដ្ឋការជួយផ្ដល់ការបង្កាត់ពូជដែលយើងឃើញមាននៅមជ្ឈមណ្ឌលស្រាវជ្រាវអភិវឌ្ឍវិរិយវប្បកម្មមួយចំនួនបាទជួយស្រាវជ្រាវជួយបង្កាត់ពូជជាពិសេសពូជត្រីដែលជិតដាច់ផុតពូជទៅនោះដើម្បីស្ដារឡើងវិញដើម្បីបលែងទៅក្នុងទន្លេទៅជួយចែកផ្ដល់ឲ្យប្រជាពលរដ្ឋយើងអញ្ចឹងការត្រៀមលក្ខណៈនឹងចោក្រងបែបនេះទី2ក៏ត្រូវជួយរៀបចំចោក្រងសមត្ថភាពផលិតឲ្យកាន់តែមានប្រសិទ្ធភាពដែលយើងដាក់ចេញគោលនយោបាយនៅក្នុងការរៀបចំវិធីសាស្ត្រក្នុងការរៀបចំសហគមន៍ទំនើបកសិកម្មទំនើបដែលកំពុងតែអនុវត្តហើយខ្ញុំឃើញក្រសួងកសិកម្មបានចេញទៅចោក្រងជាបណ្ដាបណ្ដាដើម្បីធ្វើយ៉ាងណាឲ្យនៅទីនេះយើងមាន4សហគមន៍នេសាទដើម្បីរួមគ្នានៅក្នុងការថែរក្សានិងអភិវឌ្ឍនិងចិញ្ចឹមត្រីរកចំណូលរបស់ខ្លួនតាមពិតការធ្វើអាជីវកម្មការរៀបចំជាលោនេសាទដើម្បីរត់ប្រមូលចូលបើយើងមើលប្រវត្តិតាំងពីដើមឆ្នាំ1900តាំងពីជំនាន់បារាំងដែលយើងថាមានលោនេសាទបង្កើតលោនេសាទដែលបង្កើតមកដើម្បីចំទៅឲ្យរត់យកចំណូលយកពុនពីនេះហើយត្រូវលុបចុងក្រោយនៅឆ្នាំ2000ជាងសម្ដេចតេជោដាក់គោលនយោបាយលុបចោលលោនេសាទទូទាំងប្រទេសដើម្បីផ្ទេរទៅឲ្យប្រជាពលរដ្ឋប្រជានេសាទរៀបចំជាសហគមន៍បានផលហើយនេះគឺជាជំរើសដ៏ល្អដើម្បីបានផលជូនទៅដល់ប្រជាពលរដ្ឋក្នុងនាមជាបុគ្គលឬមួយក៏ជាសហគមន៍អញ្ចឹងធ្វើយ៉ាងណាដើម្បីយើងរៀបចំឲ្យកាន់តែមានប្រសិទ្ធភាពតទៅទៀតការរៀបចំជាសហគមន៍កសិកម្មទំនើបនេះដើម្បីធានានិងបង្កើននូវផលិតផលនិងផលិតភាពរបស់កសិកររបស់យើងទី1បង្កើនជាប្រមូលផ្ដុំដើម្បីទទួលបាននូវផលជាមួយកសិករកសិកម្មក្នុងការបដោះបដាលការទទួលអីយ៉ាងម៉េចការអន្តរាគមន៍ជួយហេរ៉ៃវត្ថុឬមួយក៏ការរកទីផ្សារការជួយស្តង់ដារព្រោះបើយើងនៅដាច់ដោយដុំពិបាកជួយតែបើយើងចូលជាមួយគ្នាងាយស្រួលក្នុងការជួយព្រោះសហគមន៍ប្រមូលផ្ដុំគ្នាទី2ក៏ងាយស្រួលក្នុងរកទីផ្សារព្រោះឥឡូវបាច់និយាយសំបីតាទីផ្សារនៅខាងក្រៅនៅក្នុងមិនក្រៅប្រទេសខ្ញុំនិយាយតែក្នុងប្រទេសម៉ាក្រូគាត់មកកង់ត្រាជាមួយនឹងកសិករយើងទិញបើកង់ត្រាម្នាក់គាត់ពិបាកទិញណាស់តែបើកង់ត្រាជាមួយសហគមន៍មួយគាត់ស្រួលគាត់អាចតម្លាក់បច្ចេកទេសគាត់អាចតម្លាក់ថវិកាកង់ត្រាហើយសហគមន៍នេះប្រមូលផ្ដុំគ្នាធ្វើហើយយើងអាចធ្វើតែម្ដងហើយរួមគ្នាធ្វើដោយបច្ចាំបាច់ថាហើយនេះគឺការបង្កើតទីផ្សារមួយធំដំណើរការនេះគឺយើងនៅបន្តកែសម្រួលបន្ថែមទៀតការធានាដើម្បីដើរបានប្រមូលកម្លាំងព្រោះឥឡូវបើម្នាក់មកគ្រួសារតូចដូចខ្ញុំនិយាយចឹងកន្លែងខ្លះនៅសល់តែឪពុកម្ដាយទេនៅមានដីកូនចៅចេញទៅធ្វើការអស់ហើយនៅតែកែវធ្វើអីខ្ញុំមើលទៅកន្លែងខ្លះកូនចៅទៅធ្វើការមិនទៅនៅខេត្តព្រោះខេត្តឥឡូវមានក្នុងឧស្សាហកម្មមានរោងចក្រមានធនាគារមានខ្លះមន្ត្រីរាជការដល់ដីមាន2 3ហិកតាតែអត់មានឪពុកម្ដាយក៏កាន់តែចាស់ប៉ុន្តែបានចំណូលពីកូនមកជួយអញ្ចឹងកន្លែងនឹងជាតិហើយចងក្រងងាយស្រួលក្នុងការវិនិយោគរួមរដ្ឋាភិបាលពូជការរៀបចំប្រសិទ្ធភាពនេះជាពិសេសកសិករ
ដាំបន្លែដាប់ឯងអ្នកខ្លះថាឲ្យទៅទឹកភ្លៀងច្រើនគឺល្អសម្រាប់កសិករអត់ទេបាទមានដំណាំខ្លះត្រូវការទឹកតែដំណាំខ្លះអត់ទេតែទឹកច្រើនហួសក៏មិនកើតដែរត្រូវការការរៀបចំចិត្តកញ្ចក់ឬវួយស្អីផ្សេងផ្សេងដើម្បីជួយបាទទឹកច្រើនពេកជាប់ទឹកឬអលួយខ្ទេចសត្វល្អិតនៅក្នុងការចែកឆ្នាំជួយបច្ចេកទេសការប្រើប្រាស់គីវីបាញ់ឥឡូវក៏គិតគូរពីបរិស្ថានពីសុខភាពអញ្ចឹងត្រូវការការជួយរបស់រាជរដ្ឋាភិបាលរបស់សហគមន៍យើងរបស់ដៃគូបណ្ដាអង្គការផ្សេងៗដែលជួយសហការជាមួយរដ្ឋាភិបាលខ្ញុំសូមយកឱកាសនេះអរគុណណាស់ទៅដល់បណ្ដាដៃគូបណ្ដាប្រទេសជីវិតដែលបានជួយនៅក្នុងវិស័យកសិកម្មរបស់យើងក៏ដូចជាគ្រប់វិស័យទាំងអស់ទាំងការជួយនៅក្នុងការអភិវឌ្ឍកសាងហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងប្រព័ន្ធបឡាយទឹកការជួយនៅក្នុងការធ្វើការស្រាវជ្រាវជួយផ្ទាល់ទៅលើការបច្ចេកទេសផ្សេងផ្សេងការផ្ដល់ទីផ្សារការអនុញ្ញាតឲ្យប្រជាពលរដ្ឋយើងបានទៅសិក្សាដកពិសោធន៍កម្មសិក្សាដូចនៅប្រទេសជាច្រើនដើម្បីយកបច្ចេកទេសមកវិញដែលធានាបាននៅការធានានៅប្រសិទ្ធភាពនិងប្រសិទ្ធផលនៃវិស័យកសិកម្មព្រោះទៅមុខទៀតវិស័យកសិកម្មអ្នកដែលធ្វើនៅក្នុងវិស័យកសិកម្មអាចកាន់តែរួមទៀតនៅពេលដែលមនុស្សកាន់តែរីកនៅក្នុងការហូបដីធ្វើកសិកម្មក៏អាចថាថយដោយសារដីភាគច្រើននឹងយកប្រែក្លាយទៅជាលំនៅឋានជាភូមិឃុំប្រែក្លាយទៅជាក្រុងដែលរុញទៅដល់វិស័យកសិកម្មអបឧស្សាហកម្មនិងវិស័យផ្សេងផ្សេងទេសចរផ្សេងផ្សេងអញ្ចឹងនេះជាបញ្ហាប៉ុន្តែវាជាបញ្ហាសាមួយដែលយើងត្រូវចាត់ចែងដោះស្រាយនៅគ្រប់ប្រទេសទាំងអស់ដូចគ្នាអញ្ចឹងការដាក់ចេញនូវគោលនយោបាយរបស់រាជរដ្ឋាភិបាលនៅក្នុងការជួយទៅដល់វិស័យកសិកម្មនេះសំខាន់ការកសាងប្រព័ន្ធធារាសាស្ត្រអាងស្តុកទឹកហេដ្ឋារចនាសម្ព័ន្ធរូបវន្តផ្លូវតភ្ជាប់សម្រាប់ដឹកជញ្ជូនរឿងភ្លើងអីផ្សេងផ្សេងដែលយើងត្រូវធ្វើហើយនេះរាជរដ្ឋាភិបាលនៅតែបន្តធ្វើព្រោះការអន្តរាគមន៍ទៅដល់ប្រជាពលរដ្ឋខាងកសិករខាងកសិកម្មមិនមែនតែតម្លៃផលិតផលនោះទេសំខាន់ទី1មានទីផ្សារទី2មានតម្លៃគេថាថវិកាដែលនៅសល់ក្រោយពីផាត់ការចំណាយអស់អាចបានកាត់ទៅច្រើនអញ្ចឹងរដ្ឋាភិបាលនៅក្នុងអាណត្តិទី7នេះនឹងបដិញ្ញាចិត្តបន្តពីរដ្ឋាភិបាលអាណត្តិពុនពុនដើម្បីដាក់ចេញនូវគោលនយោបាយជាបន្តបន្ទាប់នៅក្នុងការជួយដល់កសិកររបស់យើងនៅក្នុងគ្រប់ទូទាំងប្រទេសទាំងអស់ក៏ដូចជាការវិនិយោគផ្សេងៗនៅក្នុងវិស័យកសិកម្មរបស់យើងឥឡូវយុទ្ធសាស្ត្រធំរបស់យើងខាងកសិឧស្សាហកម្មខាងស្វាយចន្ទទីស្រូវអង្ករកសូផ្សេងផ្សេងយើងរុញច្រើនឥឡូវគ្រាន់តែការតាក់ទាញមកដើម្បីវិនិយោគក្នុងប្រទេសដើម្បីប្រើប្រាស់វត្ថុធានដើមនៅក្នុងប្រទេសដោយរោងចក្រផលិតកង់ឡានអីដើម្បីបយកកសូក្នុងប្រទេសនេះក៏ការជួយដល់កសិករយើងដែរហើយពាក់ព័ន្ធទៅនឹងវិរិយវប្បកម្មយើងផងអញ្ចឹងការប្រើប្រាស់ការផ្គត់ផ្គង់ត្រីជាលក្ខណៈធម្មជាតិគឺយើងមិនអាចធានាបានដូចមុន30 30 40ឆ្នាំមុនទេដោយសារការថយនៃចំនួនប្រជាពលរដ្ឋ
ការគោករាក់នៃទន្លេបឹកបួរជាដូចអញ្ចឹងទៀមទាឲ្យមានការបំពេញបន្ថែមតាមរយៈការជំរុញឲ្យមានការចិញ្ចឹមត្រីបន្ថែមដែលយើងឃើញទៅព្រឹកនេះហើយទិវាទី1កក្កដាទិវាមច្ឆាជាតិគឺដើមមច្ឆាជាតិគឺដើម្បីបំផុសនៅចលនាចិញ្ចឹមត្រីឲ្យបានច្រើនទូទាំងប្រទេសដើម្បីធានានៅសន្តិសុខស្បៀងនិងការហូបចុករបស់ប្រជាពលរដ្ឋយើងដែលកាន់តកាន់អញ្ចឹងវប្បធម៌នៃការជំរុញនេះគឺមានការសំខាន់ហើយសូមបន្តលើកទឹកចិត្តដល់ប្រជាពលរដ្ឋគ្រប់រូបនៅក្នុងការចូលរួមនៅក្នុងវិរិយវប្បកម្មទាំងចិញ្ចឹមត្រីចិញ្ចឹមដាវចិញ្ចឹមកែបចិញ្ចឹមសត្វអីផ្សេងផ្សេងនៅក្នុងទឹកប្រៃទឹកសាបដើម្បីធានានៅក្នុងផ្ដល់នៅប្រូតេអ៊ីនដោះស្រាយនៅបញ្ហារបស់យើងបូកជាមួយនឹងការចិញ្ចឹមជីវភាពរបស់ប្រជានេសាទរបស់យើងហើយខ្ញុំសូមឲ្យក្រសួងកសិកម្មបន្តការយកចិត្តទុកដាក់នៅក្នុងការស្រាវជ្រាវប្រភពត្រីការភ្ជាប់ការអភិរក្សបូកជាមួយនឹងការចែកចាយនិងការបម្លែងត្រីបន្តទៀតសូមការបម្លែងនេះកុំឲ្យបម្លែងមួយឆ្នាំតែម្ដងបម្លែងរហូតបើអាចបានអញ្ចឹងហើយខ្ញុំឃើញនៅការខ្ញុំនៅកោះតបគឺយើងមានបាទមិនបាច់ចាំនៅក្នុងស្រុកជាប់ទលេទេគេធ្វើតាអាងជីកតាសេះចាំកូនត្រីពេញទៅចាំបាច់ទិញមកពីក្រៅថាវិការរបស់យើងប្រាក់ហូប4200ឥឡូវគ្រប់ប្រកាយតែធានាផ្គត់ផ្គង់តាមពិតអ្នកនៅតាមអង្គភាពនៅតាមខេត្តចង់ធូរជាងនៅតម្លៃទំនិញក៏ថោកចង់បានមានរស់ចង់បានត្រីរស់ភ្លាមអត់ចាំបាច់ទៅទិញពីផ្សារក្រោយបន្តិចអញ្ចឹងការបង្កបង្កើតផលអញ្ចឹងបានគេថាតបកម្ពុជាសម័យទំនើបហើយចាំបាច់បង្កអញ្ចឹងធ្វើបង្កបង្កើនផលទៅអីនៅអង្គភាពគ្រប់ទាំងអស់ទាំងនៅក្នុងក្រុងនៅប្រពៃណីដែលយើងត្រូវពួកខ្ញុំចាំបើយើងមិនម្ចាស់ការខ្លួនឯងជាពិសេសការហូបចុកក្នុងកម្រិតដាមួយកុំឲ្យបាត់នៅវប្បធម៌ទេខ្ញុំចាំតបយើងពេលដែលទៅបោះតង់បោះទីតាំងភ្លាមនៅអូឡៃអូតកៅកន្លែងនេះកន្លែងដែលពីមុនមិនដែលប៉ះយើងមិនដែលចូលទៅដល់ទេមិនងាយវាមនុស្សចូលទៅដល់ទេហើយតាំងពីជំនាន់មុនសង្គ្រាមយើងមិនដែលចូលទៅដល់ទេកន្លែងនោះតំសៀមប៉ាងក្រៅពីនឹងទៅដល់អាកន្លែងអូឡៃអូតកៃអត់ពេលដែលយើងមានសភាពការប្រំដែងយើងបញ្ជូនតបយើងទៅដល់នោះខ្ញុំចាំតាពីអាទិត្យក្រោយគ្រាន់តែទៅមើលសិតតែសួនបន្លែទាំងអស់នេះហើយវប្បធម៌ដែលគឺម្ចាស់ការអញ្ចឹងនៅកន្លែងនោះធានាម្ចាស់ការអញ្ចឹងដាច់ផ្គត់ផ្គង់ពីក្រោយក៏អត់បញ្ហាបញ្ហាធំដូចរឿងកូវីដអីមកគឺយើងធានាសន្តិសុខមានក្នុងភូមិក្នុងស្រុករបស់យើងនៅក្នុងប្រទេសរបស់យើងក៏ជាកិច្ចការសំខាន់យើងប្រទេសកសិកម្មត្រូវធានាបានទោះបីប្រជាពលរដ្ឋយើងដែលនឹងចូលដែលនៅក្នុងវិស័យកសិកម្មកាន់តែថយក៏ដោយប៉ុន្តែការធានានៅសមត្ថភាពនិងសមត្ថផលត្រូវតែបន្តអញ្ចឹងសូមឲ្យកសិកម្មជួយបន្តកាត់ពូជផ្ដល់ពូជត្រីផ្សេងៗស្រាវជ្រាវហើយដោយតៃកូលរៀងគិនរីកាមកបាន 10% ចិត្តផុតពូចឯងឥឡូវម្ដង 10% ក៏ត្រូវទៅធ្វើអរបច្ចេកទេសថែបន្តទៀត 10% មើលមូលហេតុអីបាទវាបញ្ហាទឹកឬមួយដើម្បីថ្ងៃក្រោយយើងបង្កាត់ឲ្យបលែងចូលទៅក្នុងទន្លេឡើងវិញហើយខ្ញុំអរគុណដល់ប្រជានេសាទរបស់យើងដែលបានរួមឥឡូវឃើញគាត់មានស្មារតីម្ចាស់ការចូលរួមត្រីខ្លះចិត្តពុះពូគាត់បលែងដោយអាដាមដុតទីណានិយាយចឹងគឺថាគិតពីផលប្រយោជន៍រួមរបស់យើងហើយនេះគឺជាកិច្ចការល្អសំខាន់
ព្រោះมันអាចធ្វើបានទេការអភិរក្សអភិវឌ្ឍបើគ្មានការចូលរួមរបស់ប្រជាពលរដ្ឋរាជរដ្ឋាភិបាលដើរតួនាទីមួយផ្នែកតូចប៉ុន្តែការសំខាន់របស់ប្រជាពលរដ្ឋរបស់យើងហើយសូមដាក់ចេញនៅការគ្រប់គ្រងបច្ចេកទេសផ្សេងៗជូនដល់តាមរយៈមន្ត្រីរបស់យើងនិងការស្រាវជ្រាវបច្ចេកទេសផ្សេងៗពីក្រៅប្រព័ន្ធទី3ការអន្តរាគមន៍ជួយក្រសួងធនធានទឹកអភិវឌ្ឍជនបទកន្លងទៅបានហើយអាជ្ញាធររាជធានីខេត្តអាជ្ញាធរខេត្តភាគច្រើនដែលជួយអន្តរាគមន៍តាន់ពេលវេលាកន្លងទៅពេលរាំងស្គួតឥឡូវយើងមានភ្លៀងខ្លះពីខែ4ពេលនោះប្រជុំគណៈរដ្ឋមន្ត្រីគឺការវាយតម្លៃសភាពការតាំងពីចុងឆ្នាំទៅថាបាតុភិបរដូវវស្សាឆ្នាំនេះគ្រាន់មកដល់រដូវប្រាំងវែងហើយយើងឃើញតាំងពីខែ2ខែ3មកចាប់ផ្ដើមកន្លែងមួយចំនួនរីងស្គួតអត់ទឹកមិនត្រឹមតែទឹកកសិកម្មទឹកប្រើប្រាស់នៅតាមបណ្ដាក្រុងមួយចំនួននៅតាមខេត្តក៏មានបញ្ហាឯដំថោចិត្តថាបាទបាទអើគាត់ទាយត្រូវលើកនេះគាត់ថាឧតុនិយមគាត់ច្បាស់ហើយដើមខែ5នឹងមានភ្លៀងធ្លាក់ខ្ញុំថាចាំមើលសិនព្រោះគាត់ទាយឲ្យខ្ញុំកាលបនសមុទ្រនៅកែបនោះត្រូវម្ដងខុសម្ដង 50% ថ្ងៃទី1ទៅគឺថាគាត់ប្រាប់ថាភ្លៀងប៉ុណ្ណឹងទៅដល់ភ្លៀងមែនជោគតិចដល់ស្អែកឡើងគាត់ថាសម្ដេចម៉ោងស្មើនឹងស្អែកគឺមកទៀតហើយខ្ញុំថាអត់ទេទៅសិនសំខាន់ឲ្យគេដាំដើមនគរបច្ចៈទីបំផុតល្ងាចនោះអត់មានភ្លៀងហើយខ្យល់ល្អទៀតអញ្ចឹងសត្វតឡៃបាយដំតោតិថាចាញ់ដើមលក្ខីតែមិនសិនមួយថ្ងៃមួយបុនគណៈបកខួបគណៈបកនៅកោ85រៀបចំពិធីអញ្ចឹងខ្លាចភ្លៀងដល់អញ្ចឹងគឺមានការបន់ស្រន់ឬថាមានអ្នកដោតលក្ខីផងមានណាមកថ្ងៃចំតែម្ដងពួកសុំបានតែមួយបើមិនភ្លៀងថ្ងៃសុំមេសន្ទុំអត់កើតតែល្អតែយើងមានភ្លៀងធ្លាក់ប៉ុន្តែយើងមិនត្រូវមើលស្រាព្រោះឥឡូវកន្លែងខ្លះនៅខេត្តកំពង់ឆ្នាំងកំពង់ប្រឌិតមើលកន្លែងខ្លះអាចទឹកបន្តទៅដល់អាចប្រជុំសូមឲ្យធនធានទឹកក្រុមធនធានទឹកអៃដមធនធានទឹកអៃដមឆៃរដ្ឋសែតបងបាទពីរនាក់ជាប់គ្នាអត់ទៅឯងបាទជួយបណ្ឌិតមើលជាមួយកសិកម្មកន្លែងណាយើងអាចអន្តរាគមបានទី2ដោយថ្ងៃមុនបញ្ហាដង្កូវវងសូមអរគុណណាស់ដល់ក្រសួងកសិកម្មទីកសិកម្មសូមដាក់ចេញវិធានការព្រោះប្រព័ន្ធ El Niño ឥឡូវហ្នឹងវាធ្វើឲ្យអាបាក់តេរីអាសម្រាប់ល្អស៊ីអាអាក្រក់នោះវាធ្វើឲ្យអាចេញអានឹងច្រើនឥឡូវចង់ប្រមាណ10000ហិកតាថ្ងៃមុនដូចជាង20000ហិកតាដែលរងដោយសារអាតកូវវងទូទាំងប្រទេសអញ្ចឹងដាក់សហការជាមួយអញ្ញាធិការហើយមន្ត្រីកសិកម្មដើម្បីចេញជួយសក្រោះទៅលើកិច្ចការនេះបាទឃើញរូបចេញមកគឺច្រើនចឹងយើងចេញអន្តរាគមជួយតាន់ពេលវេលាពេលជាមួយគ្នា
ឺសូមបន្តលើកទឹកចិត្តឲ្យកសិកររបស់យើងចូលរួមនៅក្នុងសហគមន៍ក៏ដូចជាចូលរួមនៅក្នុងការបង្កបង្កើតផលនឹងការច្បាមយកឱកាសដែលយើងបង្កើតឥឡូវទី2ពាក់ព័ន្ធទៅនឹងរឿងហូបចុកចប់ហើយស្បៀងទី2រឿងកតាដែលត្រូវគិតគឺពាក់ព័ន្ធនឹងការលក់ដូរពាណិជ្ជកម្មពាណិជ្ជកម្មក្នុងស្រុកនិងក្រៅស្រុកដែលយើងត្រូវធ្វើកសិករផលិតហើយត្រូវទីផ្សារប៉ុន្តែកសិផលយើងមានឡើងចុះប្រចាំឆ្នាំតម្លៃទីផ្សារអន្តរជាតិកម្រិតតាប៉ុន្តែសំខាន់បើកឲ្យមានសិនអាចច្រកចេញពាណិជ្ជកម្មក្នុងស្រុកគឺត្រូវការផ្គត់ផ្គង់តម្រូវការឲ្យប្រជាជនក្នុងស្រុកការតបភ្ជាប់ចង្វាក់ទីផ្សារក្នុងស្រុកតាមរយៈការលើកទឹកចិត្តផ្សេងផ្សេងខ្ញុំខំអរគុណណាស់ចំពោះក្រសួងកសិកម្មបណ្ដាអង្គការស្ថាប័នដៃគូផ្សេងផ្សេងខេត្តក៏ដូចជាអ្នកពាក់ព័ន្ធទាំងអស់កន្លងទៅឃើញមានការលើករៀបចំពិព័រណ៍ផលិតផលកសិកម្មខ្មែរជាបន្តបន្ទាប់ទាំងក្នុងនិងក្រៅប្រទេសខ្ញុំទៅដល់យូណានខ្ញុំទៅដល់កន្លែងណាឃើញយើងមានខាង SME ខាងឯនាំផលិតផលយើងទៅគឺពីពណ៌ភូមិកសិផលខ្មែរទៅគ្រប់ទីខេត្តទី1ទី2អាចចូលរួមរៀបចំអ្វីដែលជាលក្ខណៈពិសេសរបស់ខេត្តរបស់យើងតំបន់របស់យើងដើម្បីជួយការយុទ្ធនាការគ្រប់គ្រងផលិតកម្មផលកសិកម្មខ្មែរការរៀបចំផ្សារបោះដុំផ្សេងៗដើម្បីឲ្យកសិផលឥឡូវនៅព្រំពេញយើងរៀបចំផ្សារបោះដុំមួយនៅបឹងតំបូកហើយកំពុងតែសិក្សាមួយទៀតដែលមានផ្សារបោះដុំលក្ខណៈមួយដែរតែផ្ដោតទៅលើការភ្ជាប់កសិផលរបស់កសិកររបស់យើងទៅផ្សារក្រៅប្រទេសផងបាទកាលមុនយើងដើររកបើកផ្សារនៅក្រៅប្រទេសដើម្បីនាំផលិតផលយើងទៅច្រកទ្វារនៅប្រទេសនីមួយៗឥឡូវយើងរករូបមន្តមួយទៀតយកច្រកទ្វារទៅផ្សារនៅក្រៅប្រទេសយកមកដាក់នៅក្នុងប្រទេសរបស់យើងដើម្បីរកលទ្ធផលទេដើម្បីធានាចឹងប្រើគ្រប់រូបភាពរបស់យើងថ្ងៃមុនឃើញក្រសួងពាណិជ្ជកម្មរបស់យើងបានទៅចុះជួយនឹងក្រុមហ៊ុនលក់អនឡាញមួយចំនួនដូចជាក្រុមហ៊ុន Alibaba របស់ចិនគាត់មានបណ្ដាញអតិថិជនគាត់រាប់រយលានអ្នកនៅលើពិភពលោកអញ្ចឹងយើងធ្ពក់ផលិតផលយើងឲ្យកសិកររបស់យើងសហគមន៍របស់យើងសហគ្រាសរបស់យើងធ្ពក់ជាមួយនឹងអាការលក់របស់គាត់ហើយដើម្បីបង្កើតទីផ្សារឯករាជ្យរបស់យើងខ្ញុំទៅចិនថ្ងៃមុនឃើញគេនាំតង៉ែនប៉ៃឡិននាំមានប៉ៃឡិនឬតង៉ែនចេញទៅតាមរយៈសាក់លបងរុញអាតាមអាលីបាបាលក់អនឡាញអញ្ចឹងថ្ងៃក្រោយយើងអាចធ្វើបាននៅក្នុងប្រទេសខ្ញុំឃើញប្រជាពលរដ្ឋជាខ្លះឥឡូវគាត់លក់តាមអនឡាញមិនមែនតែលក់លេទេកសិផលក៏លក់ដែរអញ្ចឹងគាត់ហើយមានឡានតាក់ស៊ីគាត់រត់ប្រព័ន្ធដឹងជូនស្រាប់រុញទៅតែម្ដងអញ្ចឹងឆ្នៃប្រឌិតធ្វើយ៉ាងណាហើយថ្ងៃមុនឃើញក្រសួងកសិកម្មជាមួយក្រសួងប្រៃសណីធ្វើអភិវឌ្ឍនៅកម្មវិធី1application computer មួយដើម្បីឲ្យធ្វើការចរន្តបង្កើតទីផ្សារនេះយើងប្រើបច្ចេកវិទ្យាតាមផលិតភាពដែលអាចធ្វើទៅបានទី2ពាណិជ្ជកម្មក្រៅប្រទេសគឺការនាំចេញឆ្នាំ2023នេះកម្ពុជានាំចេញផលិតផលកសិកម្ម 8.82 លានតោនទៅកាន់78ប្រទេសហើយក្នុងតម្លៃសរុបប្រមាណ 4.8 ពាន់លានដុល្លារ
ញ្ចឹង878ប្រទេសដែលយើងនាំទៅហើយក្នុង10ខែនេះរាជរដ្ឋាភិបាលក្រសួងស្ថាប័នជំនាញក្រសួងពាណិជ្ជកម្មកសិកម្មក្រសួងជំនាញពាក់ព័ន្ធឧស្សាហកម្មដើររោតាក់មួយបន្ថែមវិស័យឯកជនយើងបាទតាក់មួយមិនមែនទៅយកវិនិយោគមកដើម្បីផលិតនៅក្នុងស្រុកបង្កើតការងារតែប្រមុខទេតែតាក់មួយដើម្បីទិញផលិតផលយើងបន្ថែមទៀតគ្រប់មុខជាពិសេសកសិកម្មនេះតែម្ដងថ្ងៃមុនខ្ញុំទៅប្រទេសចិនខែ10ជាមួយប្រធានាធិបតីស៊ីជីនពីងដើម្បីចិនទទួលទិញបន្ថែមអង្គរនិងផលិតផលបន្ថែមខ្ញុំទៅឥណ្ឌូនេស៊ីប្រជុំអាស៊ានដំបូងខែ9ចរចាជាមួយប្រធានាធិបតីវីដូដូរបស់ឥណ្ឌូនេស៊ីគាត់ចរចាទិញយើង1លានតោនក៏ក្នុង4ឆ្នាំមួយឆ្នាំ25ម៉ឺនតោនទៅជាមួយហ្វីលីពីនទៅអូស្ត្រាលីទៅផ្សេងផ្សេងដើម្បីធានាទៅកូរ៉េទៅជប៉ុនដើម្បីយើងព្យាយាមបើកច្រកបន្ថែមទៀតយើងចរចាជាមួយប្រទេសមជ្ឈមបូព៌ាផលិតផលហាឡាលដើម្បីជំរុញការនាំចេញការជួយហើយនេះគឺជាការជួយហើយការភ្ជាប់ផលិតផលក្នុងស្រុករបស់យើងធ្វើម៉េចភ្ជាប់កសិកររបស់យើងជាមួយនឹងទីផ្សារក្នុងស្រុកកន្លងទៅខ្ញុំបានឯកភាពជាមួយការស្ដារសុំរបស់ប្រជាកសិករយើងជាដួនអ្នកដែលចាំជ្រូកចាំអីដើម្បីធ្វើការបិទជាបដោះអសន្នមួយរយៈនៅការនាំចូលសាច់បកកគ្រឿងផ្នែកខ្លះហើយកិច្ចការនេះយើងបានអនុវត្តដោយពីខែ4មកហើយឥឡូវកំពុងតែផលិតមើលនៅក្នុងការផ្ដល់កម្មុនឲ្យ20ក្រុមហ៊ុនឥឡូវសាកមើលប្រមាណទៀតព្រោះដោយសារបិទចឹងទៅយើងជួយបានកសិករមួយចំនួនប៉ុន្តែទំហំតិចពេកដល់អញ្ចឹងតម្លៃវាឡើងថ្លៃដោយសារការផ្គត់ផ្គង់ក្នុងស្រុកវាអត់គ្រប់អញ្ចឹងផលិតមើលប៉ុន្តែក៏ត្រូវគិតគូរអំពីតលយៈភាពដូចខ្ញុំនិយាយអញ្ចឹងជួយកសិករឲ្យឡើងថ្លៃឲ្យចំណូលបានច្រើនតែអ្នកហូបក៏សួរធ្វើម៉េចកុំឲ្យអាហារខ្ញុំឡើងថ្លៃនេះគឺជាតលយៈភាពដែលយើងត្រូវគិតគូរចំណូលដល់កសិករប៉ុន្តែជីវភាពរស់នៅនិងអតិផរណារបស់យើងនេះហើយគឺជាអ្វីដែលជាវិជាសាស្ត្រដែលរាជរដ្ឋាភិបាលមិនតែរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលទាំងអស់ត្រូវគិតយកចិត្តទុកដាក់នៅក្នុងវិស័យកសិកម្មនេះហើយប្រជាកសិកររបស់យើងយើងបានធ្វើកិច្ចការគៀននេះដើម្បីជួយជាបន្តបន្តហើយយើងនៅដាក់ចេញគោលនយោបាយអន្តរាគមជាបណ្ដាបណ្ដាដើម្បីយើងធ្វើយ៉ាងណាជួយដល់កសិកររបស់យើងនៅក្នុងការធានារកទីផ្សារឲ្យកាន់តែបានច្រើនការធានានៅតម្លៃក្នុងរយៈពេលតម្លៃគឺថាតាមរូបភាពសម្រាប់ដំណាំចិត្តសាស្ត្រមួយចំនួនឆ្នាំនេះយើងសំណាងវិស័យនីមួយនីមួយមានហានិភ័យខុសគ្នាឆ្នាំ2024នេះវិស័យអចលនទ្រព្យវិស័យទេសចរយើងងើបរើបរើបប៉ុន្តែនៅខ្វះមិនទាន់គ្រប់ប៉ុន្តែដល់កលែងមើលវិស័យកសិកម្មដំណាំជាច្រើនកសិផលជាច្រើនតម្លៃល្អជាងឆ្នាំទៅបាទស្វាយចន្ទទីសើកដំណាំមួយចំនួនទៀតក៏កសិផលបានល្អអញ្ចឹងធ្វើឡើងបានល្អកសិកររបស់យើងឆ្នាំនេះធ្វើស្រូវប្រយ៉ាងច្រើនមែនទែនលើសផែនការដូចចង់ 160% ហ៎ជាង 60% នៃផែនការឡើងចង់ខាងធនធានទឹកចង់ស្រែកខ្វះទឹកធៀមសម្រាប់ប្រដៅវស្សាដោយសារដំណូវតម្លៃនេះតែអង្គនឹងស្រូវបានឡើងតែទោះជាយ៉ាងណាក៏ដោយតម្លៃឡើងចុះឡើងចុះយើងត្រូវគិតគូរអំពីមូលដ្ឋាននៃតម្លៃផលិតទៅគ្រប់ទាំងអស់ដាក់ចេញ
ហើយបង្កើតនៅទីផ្សារក្នុងស្រុកតាមរយៈការតាក់ទាញដោយរោងចក្រផលិតកង់ឡានឯផ្សេងផ្សេងដើម្បីភ្ជាប់ជាមួយនឹងសហគមន៍កស៊ូរបស់យើងជាជាងនាំចូលពីខាងក្រៅ 100% យើងបង្កើតនៅការយកនៅតម្លៃក្នុងស្រុកហើយការរៀងវិនិយោគដើម្បីផលិតនៅផលិតផលសម្រាប់ជាជាងនាំរបស់ឆៅចេញយើងនាំរបស់សម្រាប់ចេញលក់បានថ្លៃនៅក្នុងស្រុកបាទនេះគឺជាអ្វីដែលយើងនៅបន្តធ្វើនិងខិតខំបន្តតទៅទៀតហើយថ្ងៃនេះជាតកតងទៅនឹងទិវាមច្ឆាជាតិនិងវិស័យកសិកម្មទាំងពូខ្ញុំសូមអរគុណណាស់ចំពោះបងប្អូនប្រជាកសិកររបស់យើងចំពោះប្រជាពលរដ្ឋនៅទូទាំងប្រទេសជាពិសេសអ្នកប្រៃឈោរបស់យើងដែលបានផ្ដល់ការជឿទុកចិត្តការគាំទ្រនឹងទុកចិត្តទៅដល់ការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាកន្លងទៅជាពិសេសជឿទុកចិត្តទៅលើសម្ដេចតេជោដែលបានពុះពៀនៅក្នុងការកសាងប្រទេសមួយនេះពីបាតដៃទៅទីពីសង្គ្រាមមកជាប្រទេសដែលអភិវឌ្ឍជាបន្តបន្ទាប់ហើយនេះរដ្ឋាភិបាលអាណត្តិទី7នេះនឹងបន្តនៅការបម្រើប្រជាជនដើម្បីអរគុណទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសនិយាយដោយឡែកគឺរួមទាំងអ្នកប្រៃឈរនៅទីនេះផងការកសាងសមិទ្ធផលផ្សេងផ្សេងវិញសួរជាប្រវត្តិមកពីភ័យតឹងអាយុសួរផ្លូវលេខ7ហ្នឹងពង្រីកសុបាយចិត្តអត់ឬមួយក៏លំបាកចិត្តក៏ថាធូរចិត្តអង្កាលមុនពីពេញមកដល់ស្គុនដូចធូរដល់ចောင်းវឹងមូលចូលមកដល់ដូចចៀតចេះថប់ថប់អញ្ចឹងឥឡូវសង់បានប្រហែល 20% ឯងដោះស្រាយបាន 85% អញ្ចឹងយើងអាចក្នុងពេលឆាប់ឆាប់នឹងធ្វើទៅដល់ស្ពានគីសូណាគល់ស្ពានគីសូណាហើយតទៅផ្លូវជាតិលេខ7បន្តទៀតទៅដល់ខាងត្បូងឃ្មុំការកាត់ចេះអញ្ចឹងយើងនឹងបន្តកសាងសមិទ្ធផលផ្សេងផ្សេងផលទាំងអស់នេះក៏នឹងជួយទៅដល់វិស័យកសិកម្មផងដែរការរៀបចំប្រជិះហ្វូណនឲ្យខ្ញុំដែលជួខ្ញុំសូមអរគុណណាស់ចំពោះប្រជាពលរដ្ឋយើងទាំងអស់គ្នានៅទូទាំងប្រទេសក៏ដូចជាប្រជាជននៅទីនេះដែលបានគាំទ្រនៅក្នុងគម្រោងប្រវត្តិសាស្ត្រពុទ្ធិគឺគម្រោងប្រេជីកហ្វូដនដែលជួដែលនឹងផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋយើងទូទាំងប្រទេសមិនត្រឹមតែទិសនិរដីទេសូម្បីតែអ្នកប្រៃឈរអ្នកកំពង់សៀមអ្នកកំពង់ចាមដែលជាប់ទន្លេសាបនេះក៏បានផលថ្ងៃក្រោយទៅសមុទ្រអាចជិះទូកទៅបានដោយមិនចាំបាច់ជិះឡានពីប្រៃឈរពីកំពង់សៀមតើឡើងតន្តិចចុះទូកនៅក្បែរនេះយើងអាចទៅកងវាអីភ្ជាប់ចុះទៅមកកោះសតិនអីទៅបាទអ្នកកំពង់ចាមឡើងទៅដល់ស្ទឹងត្រង់កាចេះផលសម្រាប់ជាតិយើងតែគម្រោងនេះពិសេសជាងគម្រោងផ្សេងផ្សេងត្រង់ថាវាបានបញ្ជាក់អំពីស្មារតីជាតិនិយមលើកឡើងតែអ្នកជ្រុលនិយមមកក្តាប់ទួយទៅក្រៅប្រទេសមួយចំនួនទេក្រៅពីនោះជាគម្រោងតែមួយដែលសំបីតែគណៈបកផ្សេងគ្នានៅក្នុងទូទាំងប្រទេសមាននិន្នាការផ្សេងគ្នាក៏ចេញមកគាំទ្រគម្រោងប្រជាជាតិមួយនេះព្រោះគេដឹងថាជាផលប្រយោជន៍សម្រាប់កូនចៅខ្មែរទាំងអស់មិនថាបកណាបកណានេះគឺជាគម្រោងពិសេសមួយដែលយើងត្រូវរួមគ្នាខ្ញុំសូមអរគុណណាស់ហើយនៅថ្ងៃ5នេះយើងនឹងបើកការដ្ឋានខែ8បាទថ្ងៃមុនខ្ញុំថាខែ8មានអ្នក
ទាយថ្ងៃ22ឯងប្រគួតមួយឆ្នាំអ្នកខ្លះថាកែប្រាំជប់ថាកុំអោយពិបាកចាក់ភ្នាល់អ្នកខ្លះភ្នាល់ដាក់ដបទឹកមួយដបអីចឹងទៅពិបាកហូបតាំងពោះយើងយកថ្ងៃ5ខែ8ថ្ងៃ5ជាថ្ងៃខួបកំណើតសម្តេចតេជោជាថ្ងៃដែលយើងចាប់ផ្ដើមកសាងចំថ្ងៃនេះខួបកំណើតនៃអ្នកដែលផ្ដួចផ្ដើមនិងអ្នកដែលបង្កលក្ខណៈឲ្យប្រជាជាតិនេះទៅបានផ្ដួចផ្ដើមនៅក្នុងការកសាងដឹកនាំនៅក្នុងការកសាងនិងសម្រេចបាននៅសមិទ្ធផលជាពិសេសសន្តិភាពតាមនយោបាយជ្រះជ្រះដែលមានការចូលរួមពីប្រជាជនទូទាំងប្រទេសអញ្ចឹងហើយការបកកើតនិងការយកថ្ងៃនេះដើម្បីធ្វើមានហេតុហើយថ្ងៃនោះគឺសូមឲ្យមានការចូលរួមថ្ងៃមុននៅគណៈបកសម្ដែងនៃជួបបានលើប្រជាពលរដ្ឋទាំងអស់តាមបណ្ដារាជធានីខេត្តសាលាខេត្តសាលាស្រុកគុំប្រជាពលរដ្ឋបោតធុងវៃដើមថ្នោតវៃដើមដូកពេលយប់បាញ់កជួចអើយមើលដើម្បីអបអរសាទរព្រោះវាមិនមែនជាគម្រោងរបស់សម្ដេចតេជោឬខ្ញុំទេខ្ញុំនិងសម្ដេចតេជោបានត្រឹមតែចូលរួមសម្ដេចតេជោផ្ដួចផ្ដើមខ្ញុំចូលរួមដឹកនាំបន្តជាមួយនឹងមន្ត្រីរបស់យើងគ្រប់ជាពិសេសប្រជាពលរដ្ឋយើងទាំងអស់គ្នាដែលបានចូលរួមដើម្បីឲ្យជំរុញនេះមួយអញ្ចឹងគម្រោងមួយនេះគឺជាគម្រោងប្រវត្តិសាស្ត្រដោយកូនខ្មែរដើម្បីកូនខ្មែរនៅថ្ងៃអនាគតនេះគឺជាអ្វីដែលយើងមានបោតនភាពទន្ទឹមនឹងការកសាងសមិទ្ធផលផ្សេងផ្សេងអ្នកខ្លះដែលដើរតែអួតដើរតែវាយប្រហារឲ្យតែយើងធ្វើអីហ្នឹងគឺថាបើធ្វើមិនបានគេចោទតែធ្វើមិនបានដល់ធ្វើបានគេថាអួតម៉េះយាយមិនអួតម៉េចបើពីមុនមិនដែរមានមែនទេលោកតាលោកយាយបាទស្ពានគីសូណាអ្នកកំពុងចាមដើរអួតគេពេលដឹកពួកពីមុនមានអីក្រៅពីឆ្លងតាមឆ្លងតាមទូកតាមកណូតឥឡូវយើងមានស្ពានគីសូណាមួយទីទៀតឥឡូវស្ពាននៅប្រែកប្រសពកញ្ចេះនោះទៀតបាទហើយស្ពានច្រើនជាងភ្ជាប់ផ្លូវក៏ធ្វើកាន់តែច្រើនស្ពានស្ទឹងត្រង់ក៏ឆ្មាអញ្ចឹងបើខ្ញុំចេះប្រអប់អាដាមអ៊ុនចិនដារឿងកំពង់ចាមកាលមុនដាច់ហើយដាច់គេមានផ្លូវតែមួយទេសចរឲ្យមកចូលកំពង់ចាមហាងត្មាត់ដល់ឥឡូវផ្លូវជាតិលេខ8ទៅហើយគេចេញទៅវៀងមកខាងកងផ្លូវយើងពីពេញមកដល់ស្គុនហើយគេមានផ្លូវវៀងមួយទៀតទៅហួសទៅទៀតដល់ពេលធ្វើស្ពានក្រូចឆ្មាស្ទឹងត្រង់គេមកតាមនោះពីកញ្ចេះមកទៅនោះទៅទៀតបាទបើឥឡូវដូចនេះវិញហ៎អ៊ូអវិញណាអ៊ូអបដាបដាទៅទៀតបើកផ្លូវធំនេះគេទៅហើយប៉ុន្តែកំពុងចាំសក្តានុពលធំហើយជាពិសេសខាងឧស្សាហកម្មកសិឧស្សាហកម្មនេះធំបាទនៅជើងព្រៃនៅចកាលឺប
ដែលរួមសក្តានុពលនៅពេលដែលមានឱកាសនេះយើងនឹងបន្តរីកចម្រើនហើយអ្នកកំពុងចាមគឺគ្រប់កលលៃទាំងអស់ដែលទៅគឺរីកទៅគឺការអភិវឌ្ឍនៅតំបន់ថ្មីថ្មីនៅព្រំដែនសួរសម្រាប់អ្នកកំពុងចាមទៅទាំងអស់បាទអ្នកត្បូងឃ្មុំកំពុងចាមអ្នកសកាគេហៅអ្នកតលេតើធ្វើនៅដល់ចឹងអ្នកកំពុងចាមជាប់សាច់ឈាមច្រើនណាស់នៅទូទាំងប្រទេសហើយខ្ញុំក៏អ្នកកំពុងចាមដែរតែអ្នកត្បូងឃ្មុំអើកំពុងចាមម៉ែត្បូងឃ្មុំតែពីដើមកំពុងចាមនៅក្នុងអត្តសញ្ញាណខ្ញុំពីក្មេងគេសរសេរខុសគេដាក់ឃុំរកាខ្នៅស្រុកមេមត់កោស្រុកហើយដល់ខ្ញុំយកមកមើលព្រោះខ្ញុំពីក្មេងខ្ញុំដឹងអីណាតែសរសេរតែចឹងដល់មកមើលបានទៅសួរហេខុសអត់ឃុំរកាខ្នៅស្រុកមេមត់ឥឡូវកែមកវិញហេនៅសប្រោតែមុនបងប្អូនគ្នាតមួយកំពុងចាមលិចកំពុងចាមកើតតលេឥឡូវត្បូងឃុំកំពុងចាមអញ្ចឹងការជំរុញការកសាងបន្ថែមនេះគឺខ្ញុំសូមអរគុណណាស់ចំពោះការចូលរួមគាំទ្រទៅលើគម្រោងប្រេកជីហ្វូដដែលផលផ្ទាល់ជាពិសេសអ្នកនៅទីនេះក៏នឹងបានផលតែខ្ញុំអាដាមលោកជំទាវអរលោកលោកស្រីអំពុមីងបងប្អូនប្រជាពលរដ្ឋទាំងអស់អញ្ចឹងទន្ទឹមនឹងការគាំទ្ររបស់រាជរដ្ឋាភិបាលចំពោះសកម្មភាពការងារដែលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាននិងកំពុងអនុវត្តដើម្បីពង្រឹងការគ្រប់គ្រងនិងការអភិរក្សឬការអភិវឌ្ឍធនធានជលផលប្រកបដោយនិរន្តរភាពសម្រាប់កូនចៅជំនាន់ក្រោយរបស់យើងបំផុសស្មារតីមច្ឆាទីមកទៅវិញមួយកកដាឲ្យស្ថិតនៅក្នុងដួងចិត្តយើងទាំងអស់គ្នាខ្ញុំសូមផ្ដល់នូវអនុសាសន៍មួយចំនួនដូចតទៅទី1រដ្ឋបាលជលផលត្រូវបន្តពង្រឹងការអភិរក្សធនធានជលផលព្រៃលិចទឹកព្រៃកោកាងជាពិសេសការអភិរក្សពូជត្រីមេពូជសត្វផ្សោតទន្លេមេគង្គនិងវារីសត្វងាយរងគ្រោះឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ព្រមទាំងបន្តលែងកូនត្រីមេពូជបន្ថែមទៀតទៅក្នុងទីជំរកធម្មជាតិទន្ទឹមនេះរដ្ឋបាលជលផលត្រូវសិក្សាកែលម្អនិងស្ដារកន្លែងអភិរក្សត្រីមេពូជនិងត្រីជំរកបច្ឆាជាតិផ្សេងទៀតដែលគោករីរៈពិសេសនៅរដូវប្រាំងត្រង់ចំណុចនេះខ្ញុំសូមលើកទឹកចិត្តឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងធនធានទឹកទុននិយមបង្កើនកិច្ចសហការកាន់តែជិតស្និទ្ធថែមទៀតដើម្បីការពារនិងសង្គ្រោះជំរកត្រីមេពូជនិងវិរីសត្វងាយរងគ្រោះទី2ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ត្រូវដឹកនាំនិងជំរុញការគ្រប់គ្រងការចុះបញ្ជីដីរដ្ឋឲ្យបានឆាប់រហ័សដើម្បីទប់ស្កាត់និងបង្ក្រាបចលនាទន្ទ្រានកាន់កាប់ដីរដ្ឋជាពិសេសតំបន់ជំវិញបឹងទន្លេសាបដែលជាត្រីដែលជាជំរកត្រីពងកូនជំរកត្រីនិងជាកន្លែងស្វែងរកចំណីទន្ទឹមនឹងនេះក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋបាលអ្នកក្រោមជាតិនិងដៃគូអភិវឌ្ឍន៍គួរបន្តចូលរួមជំរុញចលនាដាំព្រៃលិចទឹកដាំព្រៃកោកាងឡើងវិញដើម្បីផ្ដល់ជាជំរកពងកូនសម្រាប់វារីសត្វគ្រប់ប្រភេទនិងថែរក្សានិរន្តរភាពប្រព័ន្ធអេកូឡូជីកន្លងទៅយើងបានធ្វើកិច្ចការងារយ៉ាងសស្រាក់សស្រាក់អញ្ញាចូលទៅលើសាបក៏ដូចជាក្រសួងពាក់ព័ន្ធក្រសួងកសិកម្ម
ក្រសួងធនធានទឹកអេដាមបកស្រាយសេវាបន្តដឹកនាំការងារដើម្បីយើងធ្វើការចុះបញ្ជីបោះបង្គោលព្រំនៅតាមតំបន់នៅក្នុងជុំវិញបឹងទន្លេសាបហើយកន្លងទៅក៏មានការកាប់ទន្ទ្រានវិជ្ជាជនដែលយើងបានຈັດវិធានការជាបន្តបន្ទាប់ខ្ញុំសូមឲ្យអាជ្ញាធរមូលដ្ឋានកម្លាំងសមត្ថកិច្ចទាំងអស់ត្រូវអនុវត្តឲ្យបានតឹងរឹងបំផុតទៅលើវិធានការនៅក្នុងការពារតំបន់នេះហើយយើងនឹងបន្តធ្វើថ្ងៃមុនមានការຈັດវិធានការផ្លូវច្បាប់មួយចំនួនហើយកិច្ចការនេះមិនទាន់ចប់ទេយើងនឹងបន្តធ្វើតទៅទៀតហើយនៅពេលខាងមុខឆាប់ៗនេះនឹងមានការដាក់ចេញនៅវិធានការជាច្រើនផ្សេងទៀតអញ្ចឹងខ្ញុំសូមឲ្យអពាវនាវឲ្យអាជ្ញាធរមូលដ្ឋានមន្ត្រីនិងប្រជាពលរដ្ឋរបស់យើងដើម្បីចូលរួមទប់ស្កាត់ការកាប់ទន្ទ្រានប្រៃដីទៀតដែលធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធអេកូឡូស៊ីនិងប្រព័ន្ធត្រីទឹកសាបការឈូសឆាយទ្រង់ទ្រាយធំការប្រើប្រាស់ជីគីមីហួសហេតុដែលធ្វើឲ្យមិនត្រឹមតែធ្វើឲ្យអស់ប្រៃឈើសម្រាប់ប្រៃលិចទឹកទេប៉ុន្តែពេលទឹកឡើងវានឹងទៅជាប្រភពនៅក្នុងការធ្វើឲ្យពលត្រីស្លាប់តពុជដែលយើងត្រូវការអញ្ចឹងត្រូវហ៊ានអាកាសដើម្បីធ្វើការទប់ស្កាត់ផលប្រយោជន៍របស់មនុស្សមួយចំនួនតូចដើម្បីការពារផលប្រយោជន៍រួមរបស់ប្រទេសជាតិរបស់យើងប្រព័ន្ធអេកូឡូស៊ីនៅជុំវិញត្រីទឹកសាបនៅជុំវិញបឹងទន្លេសាបជំរកត្រីពងនឹងរួមគ្នាដើម្បីដាំព្រៃដាំដើមឈើឡើងវិញត្រូវបន្តធ្វើហើយធ្វើជាប់ជាប្រចាំមិនចប់ទេហើយសូមកុំសមាសម័យថារដ្ឋាភិបាលធ្វើតែពេលនេះហើយដកថយទុកលំហឲ្យធ្វើសកម្មភាពប្រេះផ្ដាសអត់ទេយើងនៅបន្តធ្វើបន្តថែរក្សាដរាបណាបឹងទន្លេសាបនៅតែជាជំរកត្រីពងនៅតែជាតំបន់ដែលត្រូវការពារប្រព័ន្ធអេកូឡូស៊ីដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋទូទាំងប្រទេសរាជរដ្ឋាភិបាលត្រូវមានកាតព្វកិច្ចដាច់ខាតដើម្បីការពារតំបន់នេះហើយយើងនឹងបន្តជាប្រចាំតទៅទៀតនេះគឺជាការប្តេជ្ញាចិត្តហើយសូមកុំចង់សាក់លបងគិតថារដ្ឋាភិបាលថ្មីក្មេងៗអត់ហ៊ានធ្វើអីខ្ញុំសូមបញ្ជូនសារហើយយើងនឹងបន្តធ្វើព្រោះជាកាតព្វកិច្ចកាន់តួនាទីនៅក្នុងរដ្ឋមិនថាក្មេងមិនថាចាស់មានភារកិច្ចដើម្បីការពារនិងអភិវឌ្ឍប្រទេសជាតិដោយចេរភាពសម្រាប់ទាំងអស់គ្នានេះជាកាតព្វកិច្ចខ្ញុំបញ្ជូនសារប៉ុណ្ណេះខ្ញុំអត់បញ្ជូនសារច្រើនទេយើងធ្វើហើយកុំឲ្យស្ដាយថាចង់សាកធ្វើមែនណាកលែងមកកកូកទៅធ្វើហើយខ្ញុំសូមឲ្យអំពាវនាវឲ្យប្រជាពលរដ្ឋដែលនៅទីនោះនៅក្នុងតំបន់មួយដែលយើងកាត់ឲ្យប្រជាពលរដ្ឋដែលភូមិឋានដែលគាត់មានរាប់សិបឆ្នាំមកហើយនៅទីនោះអ្នកធ្វើនៅក្នុងតំបន់2តែមានសិទ្ធិអាស្រ័យផលសូមប្រើប្រាស់ហើយក្រសួងកសិកម្មត្រូវធ្វើការសហការជាពិសេសណែនាំការប្រើប្រាស់ជីអីផ្សេងផ្សេងព្រោះអានឹងតែធ្វើមិនស្រួលគឺដូចអញ្ចឹងគាត់ដាក់យកមកអស់ដៃដល់ពេលទឹកឡើងមកនៅហ្នឹងបាទអញ្ចឹងវាពុលត្រីបាទហើយយើងក៏មិនចង់ហូបត្រីដែលយកមកគេថាស្រួលចាប់ព្រោះវាងាប់ហើយ
យកមកដើម្បីហូបអានឹងចប់ហើយអានឹងខ្ញុំចាំប្រធាន USAID 1កាលពីដើមឆ្នាំ90គាត់ប្រាប់ខ្ញុំគាត់ទៅស្រុកមួយគាត់ចូលហាងហូបបាយគាត់ចូលហាងហូបបាយគាត់ចូលទៅប៉ុន្តែមុនហ្នឹងគាត់ជិះកាត់កន្លែងបឹងមួយដែលគេប្រើថ្នាំដើម្បីបំពុលត្រីយកដល់ទៅហូបបាយគេយកត្រីមកគាត់សួរថាត្រីហ្នឹងមកពីណាគាត់ថាចាប់នៅក្បែរហ្នឹងគាត់ថាហូបអត់ទេមិនបាច់ហូបទេសុខភាពប្រជាពលរដ្ឋសំខាន់អញ្ចឹងគឺកិច្ចការមានជីវភាពហើយតែសុខភាពសំខាន់អញ្ចឹងការហូបចុករបស់ប្រជាពលរដ្ឋត្រូវគិតគូរឲ្យជាពិសេសវិធីសាស្ត្រក្នុងការដាំដោះចិញ្ចឹមដើម្បីកាត់បន្ថយគីពីឲ្យបានច្រើនព្រោះអានេះតែម្ដងតែតាមបង្កើតបញ្ហាច្រើនតាសំណួរសួរថាហេតុអីឥឡូវមនុស្សច្រើនឆាប់កង់សៀបន្តិចតិចសួរទៅ10នាក់យ៉ាងហោចណាស់មានម្នាក់ដាក់អាសរសៃបេះដូងមានអ៊ំអ៊ំពូពូខ្លះគាត់ខឹងពេកគាត់ថាជំនាន់អាពតមិនអោយគាត់ហូបឥឡូវពេទមិនអោយគាត់ហូបទៀតចុះពេទហាមតើបងអើយលឺជាតិស្ករអើយអើលឺខ្លាញ់អើយអញ្ចឹងគាត់ខឹងពេទមិនអោយហូបអញ្ចឹងសុខភាពប្រជាពលរដ្ឋជាសំខាន់ឥឡូវពិភពលោកក៏វិវត្តដែរអង្កាលមុនគេវិវត្តទៅប្រើជីគីមីផលិតផលខ្ពស់ឥឡូវចាប់ផ្ដើមអាផលិតផលដែលអត់ប្រើគីមីថ្លៃវិញនៅលើភពលោកដោយសារបញ្ហាសុខភាពវិវត្តអញ្ចឹងនៅយើងក៏ល្អការប្រើប្រាស់និងការជួយដល់ប្រជាពលរដ្ឋយើងការបច្ចេកទេសហើយជាពិសេសនៅតំបន់បឹងទន្លេសាបនេះខ្ញុំសូមឲ្យចូលរួមដើម្បីថែរក្សាទាំងអស់គ្នាសម្ដេចតេជោបានដាក់ចេញនៅគោលនយោបាយពីដើមចុងអាណត្តិមុនដោយសារការកំណត់ព្រំរបស់យើងពីមុនវាប៉ះពាល់ខ្លះទៅដល់ប្រជាពលរដ្ឋរបស់យើងដែលមានលំនៅឋានយូរហើយកំណត់នៅក្នុងតំបន់ហាមឃាត់អញ្ចឹងបានយើងឲ្យកែសម្រួលឡើងវិញចុះបញ្ជីកំណត់ព្រំដីឡើងវិញហើយការចុះយុទ្ធនាការចុះបញ្ជីដីគឺយើងធ្វើទូទាំងប្រទេសមិនតែបឹងទន្លេសាបទេហើយនៅខេត្តកំពង់ចាមនេះនឹងទៅជាខេត្តទី1ក្នុងពេលឆាប់ៗដែលកម្ពុជាអាចដំអភិបាលបោះដើម្បីខ្ញុំប្រកាសនៅក្នុងការបិទបញ្ចប់ការចុះបញ្ជីដីជាប្រព័ន្ធដើម្បីផ្ដល់ជូនប្រជាពលរដ្ឋអញ្ចឹងខេត្តនេះខេត្ត1ខេត្តដែលដោះអស់មីនគឺមានច្រើនជាងដងជាងពាក់កណ្ដាលហើយយើងបន្តដោះទៀតតែបិទបញ្ចប់ការចុះបញ្ជីដីដើម្បីកាត់បន្ថយនៅទំនាស់ដីតាមរយៈនេះគឺយើងនឹងផ្ដោះនៅខេត្តពុកចាបទី1ហើយយើងនឹងបន្តទៅទៀតយើងនៅសល់ប្រហែលជាតុង5លានក្បាលដីទៀតដែលត្រូវចុះបញ្ជីទៅប្រគល់ទៅឲ្យយើងទាំងអស់7លានក្បាលដីយើងធ្វើបានជាង2លានឥឡូវកំពុងឲ្យចាត់ចែងថ្ងៃមុនឃើញលើកគម្រោងថវិកាជាង110លានដុល្លារស្នើសុំដើម្បីបញ្ចប់នៅក្នុងការចុះបញ្ជីក្បាលដីនេះបាទដើម្បីធ្វើយ៉ាងណាដីរដ្ឋដីឯកជនដើម្បីចេញជាប្រព័ន្ធទៅឲ្យស្រួលបងប្អូនកុំឲ្យមានទំនាស់អីផ្សេងផ្សេងកំណត់ឲ្យច្បាស់អញ្ចឹងសូមក្របឲ្យបានជាពិសេសនៅតំបន់អភិរក្សផ្សេងៗរួមទាំងតំបន់បឹងទន្លេសាបយើងផងទី3គណៈកម្មការអន្តរក្រសួងដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទនៅបឹងទន្លេសាបត្រូវពង្រឹងកិច្ចសហការឲ្យកាន់តែជិតស្និទ្ធនិងបង្កើនការទប់ស្កាត់ការនេសាទខុសច្បាប់ជាពិសេសក្នុងរដូវបិទនេសាទ
ដែលត្រីកំពុងពងកូនព្រមទាំងចាត់វិធានការបើកម៉ាត់ចំពោះការផលិតការចែកចាយនិងការប្រើប្រាស់ឧបករណ៍នេសាទដែលមានលក្ខណៈបំផ្លិចបំផ្លាញខ្លាំងដូចជាឧបករណ៍ឆក់និងស្បៃមុខជាដើមទន្ទឹមនេះគួរបង្កើនការផ្សព្វផ្សាយការអប់រំនិងការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការពិរិយនិងការធានានិរន្តរភាពទុនធានជលផលសម្រាប់កូនចៅជំនាន់ក្រោយរបស់យើងទី4រដ្ឋបាលជលផលរដ្ឋបាលថ្នាក់ក្រោមជាតិតួអង្គពាក់ព័ន្ធត្រូវពង្រឹងសមត្ថភាពសហគមន៍នេសាទក្នុងការគ្រប់គ្រងការពារនិងអភិរក្សទុនធានជលផលស្របតាមទិសស្លោកសហគមន៍នេសាទគ្មានបទល្មើសជលផលត្រូវខិតខំពង្រីកសកម្មភាពទេសចរធម្មជាតិនៅតាមបណ្ដាសហគមន៍ទាំងអស់ជាពិសេសនៅតាមតំបន់ដែលសម្បូរដោយមច្ឆាជាតិសត្វផ្សោតសត្វស្លាបព្រៃលិចទឹកព្រៃកោងកាងដែលគ្រប់គ្រងជីវភាពប្រជានេសាទនិងកាត់បន្ថយការពឹងផ្អែកទៅលើការនេសាទតែមួយមុខសម្រាប់ទ្រទ្រង់ជីវភាពទី5ជំរុញវារីវប្បកម្មតាមគ្រប់រូបភាពតាមទឹកសាបទឹកសមុទ្រទឹកសមុទ្រដោយលើកកម្ពស់ការស្រាវជ្រាវបច្ចេកទេសបង្កើតភ្នាក់ងារវារីជាតិកម្រដែលប្រជុំនឹងការផុតពូជដើម្បីអភិរក្សនឹងកូនត្រីពូជដែលមានប្រសិទ្ធភាពសេដ្ឋកិច្ចខ្ពស់ដើម្បីលើកកម្ពស់ជីវភាពវារីវប្បកម្មផងនឹងកាត់បន្ថយសម្ពាធមកលើធនធានជលផលធម្មជាតិផងទន្ទឹមនេះត្រូវបង្កើតការត្រួតពិនិត្យគុណភាពសុវត្ថិភាពសមត្ថភាពកែច្នៃនិងការអភិវឌ្ឍខ្សែច្រវាក់តម្លៃជលផលដើម្បីពង្រឹងភាពប្រកួតប្រជែងរបស់ផលផលិតផលជលផលកម្ពុជាទាំងសម្រាប់ទីផ្សារក្នុងស្រុកក្រៅប្រទេសជាមួយគ្នានេះដែរខ្ញុំសូមបំពេញរៀបនិងលើកទឹកចិត្តឲ្យដៃគូអភិវឌ្ឍវិស័យឯកជនចូលរួមគ្រប់គ្រងឲ្យកាន់តែខ្លាំងក្លាថែមទៀតតាមរយៈការផ្ដល់បច្ចេកទេសនិងដើមទុនរួមទាំងហិរញ្ញប្បទានការប្រាក់ទាបដើម្បីជំរុញវារីវប្បកម្មនិងការកែច្នៃផលិតផលជលផលកម្ពុជាអាដាមលោកជំទាវលោកលោកស្រីអង្គពិធីតប៊ូជាទីមេត្រីជាថ្មីម្ដងទៀតខ្ញុំសូមកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះសមិទ្ធផលការងារជាច្រើនដែលថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទខិតខំប្រឹងប្រែងសម្រាប់បាននេះពេលកន្លងមកនិងសូមថ្លែងអំណរគុណចំពោះក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋបាលថ្នាក់ក្រោមជាតិអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់និងដៃគូអភិវឌ្ឍន៍និងវិស័យឯកជនដែលបានផ្ដល់កិច្ចសហការយ៉ាងជិតស្និទ្ធក្នុងការគ្រប់គ្រងអភិរក្សអភិវឌ្ឍន៍ធនធានជលផលកម្ពុជាប្រកបដោយនិរន្តរភាពសម្ដៅរួមចំណែកធានាសន្តិសុខស្បៀងលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកាត់បន្ថយភាពក្រីក្រនិងទ្រទ្រង់កំណើនសេដ្ឋកិច្ចដោយរក្សាបាននូវតុល្យភាពរវាងការអភិរក្សនិងការអភិវឌ្ឍន៍ជាទីបញ្ចប់ជាមួយនឹងការចូលរួមអបអរសាទរទិវាមច្ឆាជាតិមួយកក្កដានៅបឹងធំដ៏ស្រស់ត្រកាលនាពេលនេះខ្ញុំប្រកាសណាខ្ញុំសូមប្រគេនពរជូនចំពោះប្រជាពលរដ្ឋលោកតាលោកយាយអ៊ំពូមីងបងប្អូនគណៈធិបតីដែលបានចូលរួមនៅក្នុងកម្មវិធីនេះក៏ដូចជាចូលរួមជាតិទាំងមូលសូមប្រកបទៅដោយពុទ្ធពរនិងពរទាំងប្រប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិពិណៈកំបីឃ្លាឡើយសូមអរគុណថ្ងៃនេះខ្ញុំក៏មានសម្រាប់លោកគ្រូអ្នកគ្រូ127នាក់ម្នាក់ថវិកា 50,000 រៀល
្មួយៗសិស្សសាធុសិស្ស786នាក់ម្នាក់ម្នាក់ទទួលបានសភើ2ក្បាលបិចបដាមថាវិការ10000រៀលជូនយុវជនកាយរិទ្ធយុវជនកាកបាទក្រហមសហភាពសហព័ន្ធ200នាក់ម្នាក់ម្នាក់ថាវិការ20000រៀលជូនសាលាបឋមសិក្សាទួលព្រិចសាលាបឋមសិក្សាកំពង់សំណាញ់មួយសាលា1លានរៀលអនុវិទ្យាល័យទួលព្រិចថាវិការ2លានរៀលសាលាស្រុកប្រៃឈោ2លានរៀលមណ្ឌលសុខភាពមាន3លានរៀលក្រុមគ្រូពេទ្យប្រចាំក្នុងអង្គពិធីថាវិការ3លានរៀលហើយជូនដល់ក្រុមតន្ត្រីសម័យថាវិការ5លានរៀលផងដែរថ្ងៃនេះមានតារាណាខ្លះណែមកកំដរមានឆៃវរៈយុទ្ធមានអ្នកនាងសុនសីពេជ្រអ្នកនាងមឿននិមលអត់ស្គាល់ទេមឿននិមលបញ្ហាពេញប៉ោងស្គាល់កញ្ញាសំរិតាលោកច័ន្ទកូមែនលោកសុតសិតហៅសង្សេតលោកខាន់ម៉ែហៅនាយឆ្អឹងលោកបឺតសម្រេចលោកផាត់តាភូហើយកញ្ញាអោមបញ្ជាការអរគុណណាស់ថ្ងៃនេះបានចូលរួមអបអរសាទរទិវាមច្ឆាជាតិរបស់យើងហើយក្នុងនោះមានតន្ត្រីពីអង្គភាពប្រជាងភេរវកម្ម8នាក់អ្នកច្បៀងចូលរួមហើយមានចយណាចយខ្ញុំធ្លាប់នាំមកប្រៃចោរប្រពន្ធឲ្យដែរតែបោកខ្ញុំសុតមានសង្សារ5 6នៅក្នុងដៃហើយឲ្យខ្ញុំដើរអំពីនេះឲ្យប្រពន្ធឲ្យអរគុណណាស់ចឹងអរគុណសាជាថ្មីលោកតាលោកយាយអ៊ំពូមីងដែលបានជើញមកទីនេះហើយសូមជើញធ្វើត្រឡប់ទៅវិញដោយសុវត្ថិភាពទាំងអស់គ្នាសូមអរគុណបាទ